មានកម្លាំងច្រើនណាស់ខ្ញុំកណ្ដាលមិនទាន់បានសម្ដែងទៅដល់ព្រះរាហុលដែលជាកំពូលលើវិខទាំងឡាយផ្នែកខាងប្រាថ្នាដល់ការសិក្សាទេនឹងចាប់ផ្លឹកនឹកឃើញដល់បន់កសលនៃការអនុមោទនាដើម្បីសេចក្តីជ្រះថ្លាមានសម្ដែងនៅក្នុងព្រះធម្មបទព្រះធម្មបទនឹងអំពីសមណៈសាមណេរមួយអង្គនឹងសមណៈសាមណេរនឹងដែលព្រះអនុរុទ្ធនឹងឯងបាននិមន្តទៅបំពោះទៀតព្រះអនុរុទ្ធដែលលោកជាកំពូលលើវិខទាំងឡាយផ្នែកខាងទេពចក្ខុនឹងទេពចក្ខុអាចឃើញដល់ពន់លោកធាតុដោយទេពចក្ខុដល់បរិសុទ្ធណាទៀតនឹងហើយលោកមិនដែលស្គាល់ពាក្យថាមិនមានទេកាលដែលនៅក្នុងព្រះរាជវាំងដែលមិនតន់ចេញបុះណាទៀតមិនដែលស្គាល់ពាក្យថាអត់មិនដែលស្គាល់ពាក្យថាមិនមានទេនឹងអញ្ចឹងពីព្រោះអីពីព្រោះបានស្វាយចង្ហាន់បិណ្ឌបាតដល់ព្រះបជាកពុទ្ធឧបរដ្ឋៈនោះដែលបានសម្ដែងរួចមកហើយហើយមានសេចក្តីប្រាថ្នាសូមអនាគតកាលសូមឲ្យខ្ញុំម្ចាស់ស្គាល់ពាក្យថាមិនមានលោកបានសម្រេចចឹងមែនទេនៅក្នុងព្រះរាជវាំងលេងល្បែងដែលនៅពីកូម៉ាតូចតូចលេងល្បែងជាមួយផាត់ជាមួយសក្យៈកូម៉ាលេងទៅចិត្តតែចាញ់គេផ្នល់ដាក់នំម្ដាយចិត្តតែរៀបនំដាក់ចានមាសគម្របមាសយកមក2 3ដងដល់ទៅលើកទី4ឲ្យគេទៅយកម្ដាយថាអត់មានទេអស់ហើយម្ដាយឮពាក្យហ្នឹងម្ដាយដឹងសេចក្តីអញ្ចឹងម្ដាយដឹងថាមិនមានហ្នឹងយ៉ាងម៉េចក៏ឲ្យអ្នកបំរើនឹងថាយកនំដែលមិនមានហ្នឹងមកម្ដាយហ្នឹងគិតថាកូនអញមិនដែលស្គាល់ពាក្យថាមិនមានបើអញ្ចឹងធ្វើឲ្យដឹងអាមិនមានហ្នឹងយ៉ាងម៉េចក៏រៀបចំនៅចានមាសទទេគ្រប់គម្របមាសមកឲ្យស្នំហ្នឹងយកមកទេវតាដាក់នំជាទឹកទៀតដាក់យកមកគ្រាន់តែអនុរុទ្ធកុមារបើកឡើងក្លិនឈ្ងុយក្អូបផ្សាយក្នុងនគរហើយគ្រាន់តែសោយទៅនឹងជ្រួតជ្រាបមានកម្លាំងនឹងនឹកឃើញអោម្ដាយអញពីមុនមកមិនស្រឡាញ់អញទេមិនដែលឲ្យនំឆ្ងាញ់ចេះដល់អញសោះហ្នឹងអញ្ចឹងដល់ត្រឡប់ទៅវិញបន្ទោសម្ដាយដែរតើព្រះមេត្តាស្អប់បុតឬពីមុនមកទេមេត្តាស្រឡាញ់បុតណាស់ស្រឡាញ់ជាងកៅភ្នែករបស់ម្ដាយទៅទៀតស្រឡាញ់ជាងបេះដូងម្ដាយទៅទៀតមិនក៏បាថាម្ដាយស្អប់បត់ចឹងបើអញ្ចឹងពីមុនមកមិនក៏មិនដែលឲ្យនំឆ្ងាញ់ចឹងដល់បត់ម្ដាយនឹកឃើញអោកូនអញមានបន់ខ្លាំងណាស់នឹងសំបីតែភាជាអ្នកទៅទេនឹងក៏មាននំនឹងចឹងដល់ក្រោយមកពីសោតបត់ផងហើយត្រូវនឹងព្រះអនុរុទ្ធកុមារនឹងថាតទៅនឹងគឺសូមឲ្យកូននឹងសោយនំមិនមាននឹងតទៅទៀតដឹងថានំឆ្ងាញ់នឹងឈ្មោះនំមិនមានអាហ្នឹងអញ្ចឹងអាហ្នឹងរឿងហ្នឹងដោយសារបន់ដែលបានផ្សាយទានដល់ព្រះឧបរិទ្ធៈព្រះបជាកពុទ្ធហ្នឹងហើយក្នុងកាលនោះសុមនៈសិទ្ធិអាទៀតនឹងសុមនៈសិទ្ធិដែលបានអនុមោទនាបន់អំពីព្រះអនុរុទ្ធព្រះអនុរុទ្ធកាលនោះមិនឈ្មោះថាអនភិរៈទៀតហ្នឹងដែលបានចែកបន់ឲ្យសុមនៈសិទ្ធិនោះរហូតដល់ទៅអនភិរៈបានទៅជាសិទ្ធិដោយសារបន់ឲ្យក្នុងបច្ចុប្បន្នជាតិហ្នឹងហើយត្រូវជាសម្លាញ់ជាមួយនឹងសុមនៈសិទ្ធិហ្នឹងដែលបានទៅជាសិទ្ធិដូចគ្នាទៅ
ដល់តែពេលព្រះអនុរុទ្ធនេះបានត្រាស់ដឹងបានអស់អសវៈកិលេសបានទេពចក្ខុហ្នឹងក៏ចាប់ផ្លឹកនឹកពិចារណាដល់សុមនៈសិទ្ធិទៅនឹងដែលជាសម្លាញ់ពីមុនដែលខ្លួននៅជាអនៈភិរិយហ្នឹងទៅកើតឯណាក៏បានពិចារណាទៅឃើញទៀតនៅនឹងជើងភ្នំមួយយ៉ាងឆ្ងាយដែលជើងភ្នំហ្នឹងមានព្រៃឆេះក៏បាននិមន្តទៅនៅពេលដែលចិត្តចូលព្រះវសានឹងនិមន្តទៅបានឪពុកនោះដែលមានកូនពីរនាក់បងនោះឈ្មោះមហាសុមនៈហើយប្អូននោះឈ្មោះចូលៈសុមនៈរៀបចំទទួលវាយចង្ហាន់ចឹងហើយសិទ្ធិជាថៃសុមនៈដែលជាសម្លាញ់អំពីជាតិមុននោះទៀតដែលបានអនុមោទនាបុណ្យនោះណាដែលបានអនុមោទនានឹងមកកើតជាប្អូននេះឈ្មោះចូលៈសុមនៈនេះឈ្មោះសុមនៈអញ្ចឹងដែរទៀតសុមនៈនឹងតែត្រូវជាប្អូនហ្នឹងនឹងក្នុងការដែលនៅចាំព្រះវសានៅនឹងភូមិនិគមហ្នឹងរហូតដល់ថ្ងៃចេញព្រះវសាថ្ងៃចេញព្រះវសាហ្នឹងបិតាដែលជ្រះថ្លានឹងព្រះនរុត្តនឹងបាននាំយកនៅទេយ្យវត្ថុចៃវររបស់របររហូតដល់តែមានអង្គជ្រះថ្លាបវារណាប្រគេនព្រះនរុត្តដល់តែពេលហ្នឹងព្រះនរុត្តលោកមិនទទួលទេថារបស់ចឹងមិនទទួលទេណាលោកកហបតីហ្នឹងគាត់ថាមិនទទួលយ៉ាងម៉េចបានខ្ញុំជ្រះថ្លានឹងការដែលព្រះអនរុត្តជាម្ចាស់នឹងគង់ចាំព្រះវសានឹងខ្ញុំជ្រះថ្លាណាស់ព្រះនរុត្តនឹងលោកមានកិច្ចលោកថាមិនទទួលទេតើតើមានសាមណេរជាកัปយៈការកៈទៅទុកដាក់អញ្ចឹងទៅលោកកហបតីនឹងថាបើអញ្ចឹងខ្ញុំកណាឲ្យមហាសុមនៈបួសជាសាមណេរព្រះនរុត្តបដិសេធថាមិនបានទេបើអញ្ចឹងចូលៈសុមនៈចូលៈសុមនៈហ្នឹងដែលមានឧបនិស្ស័យបានអនុមោទនាបុណ្យកាលនៅជាអនភិរៈណាណាទៀតបានអនុមោទនាបុណ្យហ្នឹងឥឡូវហ្នឹងព្រះនរុត្តលោកមកហ្នឹងអញ្ចឹងក៏ព្រមឲ្យចូលៈសុមនៈហ្នឹងបួសជាសាមណេរនៅក្នុងទីហ្នឹងបានកន្លះខែបន្តទៅទៀតហ្នឹងនៅក្នុងទីហ្នឹងកន្លះខែតទៅទៀតទៅបានចេញអំពីទីហ្នឹងទៀតហើយចូលៈសុមនៈហ្នឹងឧបនិស្ស័យក្រាស់ណាស់ណាទៀតនៅពេលដែលបួសជាសាមណេរហ្នឹងគ្រាន់តែកោសក់អស់ដោយព្រះសីវលីអញ្ចឹងអស់សក់បានទៅជាព្រះអរហន្តទៀតដោយពិចារណាធម៌នៅពេលកំពុងកោសក់ហ្នឹងការពិចារណាធម៌ហ្នឹងកោសក់អស់បានជាព្រះអរហន្តណាសុមនៈសាមណេរហ្នឹងណាទៀតនៅកន្លះខែបាននិមន្តមកជាមួយព្រះអនុរុទ្ធជាព្រះឧបជ្ឈាហ្នឹងនឹងបន់ប្រកាសអាគុណចាស់ចាំពិចារណាមើលបន់នៃការអនុមោទនាហ្នឹងមានកម្លាំងខ្លាំងក្លាណាស់ទៀតនឹងញាតិញោមជ្រាបហើយរឿងទីដើមដែលជាសុមនៈសិទ្ធិអនុមោទនាដល់អន្តភិរិយដែលជាអ្នកបំរើកំសត់ទូរគាត់នោះប៉ុន្តែបានផ្្វាយផាត់លះបង់ផាត់នឹងបាយនឹងពីអ្នកដីប្រពន្ធនឹងឲ្យទៅជាទៀនគឺថ្វាយដល់ព្រះឧបរដ្ឋព្រះបច្ចេកពុទ្ធនឹងចែកបន់ឲ្យសុមនៈសិទ្ធិនឹងសុមនៈសិទ្ធិនឹងបានមកជាសុមនៈសាមណេរនេះនៅពេលដែលចេញអំពីភូមិរបស់សុមនៈសាមណេរនឹងមកក៏មកនៅតាមដងព្រៃនៃព្រៃហែមពៀនទៀតនៅក្នុងខ្ទមមួយហ្នឹងក្នុងពេលនោះព្រះអនុរុទ្ធលោកមានអាពាធលោកឈឺពោះលោកឈឺពោះមានសេចក្តីលំបាកអញ្ចឹងទៅសាមណេរនឹងសួរថាលោកម្ចាស់អាពាធឈឺពោះអញ្ចឹងកាលពីដើមហ្នឹងធ្លាប់អាពាធអញ្ចឹងដែរទេថាខ្ញុំកណាក៏ធ្លាប់អ
អាពាកចឹងដែរឈឺពោះហ្នឹងហើយពីដើមហ្នឹងដែលលោកម្ចាស់ព្យាបាលដោយថ្នាំអីថាពីដើមដែលឈឺពោះចឹងបាត់ហ្នឹងដោយទឹកនៅអណោតតស្រះអណោតតស្រះគឺស្រះហ្នឹងមិនក្តៅទេអណោតតស្រះគឺស្រះហ្នឹងមិនក្តៅតតហ្នឹងមកពីតបៈហើយនឹងតទៀតទៅជាតតហរៈអណោតតស្រះហ្នឹងស្រះហ្នឹងនៅនឹងព្រៃហើយមកពីនឹងសពអ្នកសាមណេររត់ទៅយោទៀតរត់ទៅយោព្រះឧបជាប្រាប់ថាមាននេះបណ្ឌកនេះហ្នឹងនៅរក្សាស្រះហ្នឹងអណោតតស្រះហ្នឹងប៉ុន្តែនេះហ្នឹងក៏ធ្លាប់ស្គាល់ខ្ញុំកណាដែរសាមណេរហោះទៅប្រមាណ500យោជន៍ពីកន្លែងហ្នឹងចូលជ្រៅទៅក្នុងព្រៃហើយមកពីទៅដល់ស្រះហ្នឹងនៅក្នុងពេលហ្នឹងបណ្ឌកនេះគេកំពុងលេងសបាយហ្នឹងគេខឹងគេហ្មងគេថាសមណៈកណ្ដាលនេះជំរុះធូលីដីពិបាកជើងលើក្បាលយើងខឹងហ្មងខឹងយីមករត់ទឹកហ្នឹងមករត់អណោតស្រះហើយក៏បើកពពាឡើងបាំងបាំងអណោតស្រះយ៉ាងធំក្នុងព្រៃហើយមកពីហ្នឹងទៀតមិនឲ្យលោកយកបានទេនៅពេលហ្នឹងលោកសុំថាដើម្បីយកទៅប្រគេនព្រះឧបជាលោកមានអពាតលោកឈឺពោះថាណោះស្ទឹងអចិរវតីនៅអំពីទឹះបោហូរទៅកាន់សមុទ្រទៅដងទឹកនឹងយកទៅនេះហ្នឹងតបមកអញ្ចឹងគំរោះគំរើយខឹងហ្នឹងទៀតនៅពេលហ្នឹងថាសាមណេរទៀតសុមនៈហ្នឹងលោកថាអាត្មានឹងយកទៅដើម្បីប្រគេនព្រះឧបជាគឺមិនអាចយកទឹកដតីបានទេអ្នកហ្នឹងថាបើអាចយកបានចោះមកយកមកអីឆ្លើយតបហ្នឹងទាំងសាមណេរហ្នឹងលោកនៅលើមេឃហ្នឹងនៅលើអាកាសហ្នឹងណាបើក្លាហានណាស់អាដែលជាបរោះដែលជាប្រុសអាពូកែអង្អាចហ្នឹងចោះមកយកមកនេះហ្នឹងគេចំអកឲ្យចឹងបាំងពពែចប់ទីលើហ្នឹងបានពេលហ្នឹងសាមណេរហ្នឹងលោកគិតថាត្រូវតតតាំងជាមួយនេះហ្នឹងបាននិមន្តទៅហៅទេវតាទៀតអាកាសទេវតាទេវតាក្នុងចាតតំមហារាជការក្នុងតាវតឹងយាមាតុសិទ្ធនិមានរតីទេវតាជាស្ដេចជាធំធំក្នុងបរៈនិមិតវសវតីរហូតដល់ព្រំទៀតលើកលែងតែអាសញ្ញ័យព្រំហើយនិងអរូបព្រំឲ្យមកមើលឲ្យមកមើលដើម្បីជាសាក់សីផងនៅពេលហ្នឹងមកសន្ទុះទេទៀតអញ្ជើញទេវតាមកលង្កក់មេឃចង្អៀតណែនបេះចាំមើលការតតាំងជាមួយនឹងនេះរវាងសុមនៈសាមណេរសុមនៈសាមណេរប្រកាសទៀតថាអាត្មាត្រូវការយកទៅប្រគេនព្រះឧបជាអ្នកឆ្លើយទៅថាបើអាចយកបានចុះមកយកមកនៅក្នុងពេលហ្នឹងសាមណេរលោកនិមិត្តខ្លួនឲ្យធំដូចជាមហាព្រំយ៉ាងឲ្យយ៉ាងធ្ងន់ទៀតទម្លាក់ចុះមកលើពពានេះករេកហ្នឹងផ្លាប់ទុកមានជាប់ឯណានេះជាមុខបោកទៅនឹងអណោតតស្រះនៅក្នុងពេលហ្នឹងទឹកបាញ់ឡើងទៅលើអាកាសទៀតសាមណេរលោកហោះទៅត្រង់ទឹកដាក់នឹងដបបាននៅលើមេឃអ្នកខឹងទៅពេលហ្នឹងយីសមណៈកងោលនឹងធ្វើឲ្យអញខ្មាស់ទេវតាអស់ហៅទេវតាឲ្យមកមើលអញចាញ់អញ្ចឹងហើយខឹងអញនឹងលេបសាមណេរនេះឲ្យចូលទៅច្បាច់ឲ្យបិចបេះដូងស្ទុះវឹងដេញសាមណេរសាមណេរហោះទៅកាន់ទីកន្លែងព្រះឧបជាតដល់ក៏ប្រគេនទឹកដល់ព្រះនរោត្តមដីឆាន់ព្យាបាលអាពាកទៀតទឹកនឹងតិចណាស់តាមសំដែងមកនឹងគឺតិចមិនក្តៅហើយអាណោតតស្រះនឹងអ្នកនឹងតាមតតន់ទៀតតាមតតន់ស្គាល់ព្រះនរោត្តថាសូមលោកម្ចាស់កុំឆាន់ទឹកនេះគឺខ្ញុំកណាមិនបានឲ្យទេ
សាមណៈហ្នឹងយកមកខ្ញុំមិនបានឲ្យទេព្រះអនុរុទ្ធហ្នឹងក៏មានប្រតិរារីការសួរថាសាមណេរពិតមែនឬបើពិតលោកម្ចាស់សូមនិមន្តឆាន់ចុះជាបាលាពាតចុះគឺចំពោះទឹកនេះបណ្ឌកនេះហ្នឹងបានឲ្យហើយបណ្ឌកនេះខឹងនិយាយកុហកថាមិនបានឲ្យតាមពិតនិយាយឡើង2 3ដងថាបើអាចយកបានមានសេចក្តីក្លាហានដូចជាបរោះអីអញ្ចឹងគឺថាចុះមកយកចុះថាឡើង2 3ដងមានទាំងទេវតាជាស័ក្តិផងឥឡូវមកនិយាយថាមិនបានឲ្យអីហ្នឹងសាមណេរដែលក្រាបទូលដល់ព្រះអនុរុទ្ធទៅព្រះអនុរុទ្ធថាបានជ្រាបថាព្រះរហន្តមិនកុហកទេទាំងនឹងមិនកុហកទេព្រះអរិយបុគ្គលនោះក៏ឆាន់ទៅជាបាលពាទទៅនឹងពេលហ្នឹងអ្នកនឹងថាសាមណៈនេះធ្វើឲ្យខ្ញុំខ្មាស់ទេវតាអស់ខ្ញុំត្រូវការសម្លាប់សាមណៈហ្នឹងព្រះអនុរុទ្ធថាសាមណៈនេះគឺមានឫទ្ធិខ្លាំងណាស់អ្នកមិនអាចច្បាំងជាមួយបានទេអ្នកនឹងថាខ្ញុំក៏ដឹងចឹងដែរមកជើងមកនឹងតូត្រូអត់បានទេប៉ិនតែខ្ញុំខ្មាស់ទេវតាបានជាដេញមកនឹងហ្នឹងបានព្រះអនុរុទ្ធថាបើអញ្ចឹងអ្នកឯងសូមខមាទោសសាមណៈនេះចុះអ្នកនឹងក៏សូមខមាទោសទៀតហើយប្រកាសថាបើត្រូវការតទៅទៀតគឺថាគ្រាន់តែបញ្ជូនដំណឹងទៅខ្ញុំម្ចាស់នឹងយកមកប្រគេនណាស់នឹងត្រឡប់ទៅវិញទៅព្រះអនុរុទ្ធនាំសោមនៈសាមណេរនឹងទៅគាល់ព្រះសាស្តាទៀតនៅពុកពារៀងអារាមរបស់បាទិកាវិសាខាគ្រាន់តែទៅដល់នឹងវិខទាំងឡាយនឹងឯងប្រឡែងលេងជាមួយសាមណេរអាយុ7ឆ្នាំគាត់ទៀតបិចជាមកបិចលកជាចាប់ដៃប្រវិលលេងដូចជាស្រឡាញ់ផងដូចជាចង់លេងនឹងលោកផងនៅពេលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបតែក្តីនឹងព្រះអង្គទ្រង់ជ្រាបអញ្ចឹងដើម្បីឲ្យវិខនឹងដឹងរិទ្ធអំណាចរបស់សាមណេរទៀតក៏មានព្រះពុទ្ធដីកាដល់ព្រះអនន្តថាអនន្តថាគាត់ត្រូវការទឹកអនោតតស្រះលៀងប្របាទព្រះអនន្តនឹងក៏បានទទួលព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាចូលឲ្យសាមណេរទៅយកទឹកអនោតតស្រះមកព្រះអនន្តសួរសាមណេររាប់រយអង្គទៀតនៅក្នុងវត្តកុពារៀននឹងសាមណេរសំដីអាចទៅយកបានតែជ្រាបថាភួងផ្កានេះគឺសម្រាប់សុមនៈសាមណេរតែប៉ុណ្ណោះមិនមែនសម្រាប់យើងទេម្ល៉េះចិត្តបដិសេធថាខ្ញុំកណាមិនអាចទេហ្នឹងហើយសាមណេរដែលមិនអាចហ្នឹងក៏ឆ្លើយថាមិនអាចដែរអញ្ចឹងទៅបានសុមនៈសាមណេរនេះឯងនឹងទទួលពាក្យរបស់ព្រះអនន្តក្រាបថ្វាយបង្គំព្រះដែលមានប្រភាថាបោពិតព្រះអង្គដ៏ចម្រើនព្រះអង្គឲ្យខ្ញុំប្រករណាទៅយកទឹកអនោតតស្រះពិតមែនឬព្រះរាមាភិព្រះអង្គទ្រង់ត្រាស់ថាសាមណេរពិតមែនហើយសាមណេរនឹងបានស្ទុះទៅយកពាងរបស់បាទិកាវិសាខាទៀតដែលកណ្ដាប់មាសមួយប៉ុន្តែខ្ញុំកណ្ដាលខ្ញុំបាទសូមបន្តបន្តិចអំពីសុមនៈសាមណេរទៀតដែលព្រះរាមាភិព្រះអង្គមានព្រះបំណងដើម្បីឲ្យភិក្ខុសាមណេរដតីបានដឹងអំពីសុមនៈសាមណេរនេះឯងអាចដើម្បីមានអនុភាពមានរិទ្ធយ៉ាងណាហើយនឹងជាបុគ្គលអស់អាសវៈកិលេសយ៉ាងម៉េចនោះគឺឲ្យសមរិយសាមណេរនេះឯងទៅយកទឹកអនោតតស្រះអំពីដែនដីនៃព្រៃហើយក៏ពៀនទៀតដោយព្រះអង្គមានព្រះពុទ្ធរិកាថាតថាគតមានដំណងលៀងប្របាទដោយទឹក
ហណោតបស្រះនៅក្នុងសេចក្តីនេះកណ្ដាលគុណចាស់បានស្ដាប់អំពីថ្ងៃមុនមកបានជ្រាបហើយគឺសពអ្នកសាមណេរនេះឯងការដើមឡើយជាសពអ្នកសិទ្ធិក្នុងជាតិមុនដែលព្រះអនុរុទ្ធនឹងជាអនុភិរិយបានណាដាក់បាបដល់ព្រះវិជ័យកពុទ្ធហើយបានចែកនៅបុតនេះឯងដល់លោកសិទ្ធិដោយអនុភាពនៃសេចក្តីជ្រះថ្លាលោកសិទ្ធិក៏បានអនុមោទនានៅបុណ្យកុសលអំពីអនុភិរិយហើយនឹងប្រទាននៅប្រាក់1000យហបណៈដល់អនុភិរិយទីផុតលោកក៏បានបព្វជិយជាសាមណេរហើយបានសម្រេចជាព្រះរហន្តនៅពេលដែលដាក់ប្រកេសាអស់ហើយមានរិទ្ធមានអភិញ្ញាខ្លាំងខ្លាណាស់អាចតតាំងជាមួយបណ្ឌកនិកករាជនៅក្នុងស្រះណាដែលមិនក្តៅហៅថាអណោតតស្រះហើយភិក្ខុទាំងឡាយមិនដឹងឃើញលោកនៅតូចអញ្ចឹងស្រឡាញ់លោកផងហើយណាមានបំណងចង់លេងជាមួយលោកផងក៏ទាញដៃទាញសត្វជាទាញច្មោះអីលោកលេងអញ្ចឹងចាប់នេះចាប់នោះព្រះតមានភិក្ខុព្រះអង្គក៏មានព្រះបំណងដើម្បីឲ្យភិក្ខុហ្នឹងបានដឹងអំពីសាមណេរការដែលសាមណេរទាំងឡាយជាច្រើនរយអង្គមិនអាចដើម្បីនឹងទៅយកទឹកអណោតតស្រះបានពេលនោះក៏ជានេតិរបស់សពអ្នកសាមណេរទាំងសមណេរសាមណេរក៏បានទទួលព្រះពុទ្ធដីការបស់ព្រះរាមាវិភាគហើយក៏បានចាប់យកនៅពេងទឹកដែលរបាសិកាវិសាខាថ្វាយដល់សង្ឃពេងទឹកនោះចំណុះទឹកប្រមាណជា6ក្អមដែលកណ្ដាប់ទៅដោយមាសនឹងក៏បានយួរនៅពេងនឹងឯងទៅដោយកម្លាំងរិទ្ធរួចហើយក្នុងកាលនោះបណ្ឌកនិករាជដែលធ្លាប់បានដឹងអានុភាពរបស់សាមណេរហើយថែមទាំងបានប្រវារណាដើម្បីថាបើលោកម្ចាស់ត្រូវការអណោតស្រះដោយទឹកនេះយ៉ាងណាគឺថាចាំខ្ញុំកដានឹងប្រគេនហើយនាំយកទៅប្រគេននៅទីកន្លែងទៀតផងនោះចាំនៅពេលនោះឯងដែលបណ្ឌកនិករាជនឹងបានប្រគេនទឹកឲ្យដល់សាមណេរដោយបានពោលនៅពាក្យបន្ថែមទៅទៀតថាចាំបាច់លោកម្ចាស់និមន្តមកខ្លួនព្រះអង្គធ្វើអីគ្រាន់តែជាការបញ្ជូនដំណឹងមកយ៉ាងណាខ្ញុំកណានឹងយកទៅប្រគេនហើយនឹងការដែលសមណេរសាមណេរបានទឹកពេញនៅពាងនោះហើយក៏យួរពាងទឹកនោះតាមឯដោអាកាសការដែលព្រះរាមាភិយទ្រង់ជ្រាបច្បាស់ពេលដែលសពអ្នកសាមណេរមកដល់ចិត្តវត្តពុកពីរៀមទានដែលជាអារាមរបស់បាសិកាវិសាខាសាងថ្វាយសង្ឃនោះទ្រង់ក៏ត្រាស់ដល់ភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយអ្នកមើលចុះសពអ្នកសាមណេរល្អដូចជារាជហង្សមកតាមអៃដោអាកាសនៅពេលនោះសពអ្នកសាមណេរក៏បានថ្វាយទឹកដល់ព្រះរាមាភិយរួចហើយក្រាបថ្វាយបង្គំព្រះរាមាភិយដោយសេចក្តីគោរពនៅពេលនោះព្រះអង្គក៏ទ្រង់ព្រះតម្រាស់សួរទៅសមណេរសាមណេរថាសាមណេរនេះមានវស្សាប៉ុន្មានហើយបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទើបតែបានមួយវស្សាទៅប៉ុណ្ណោះនឹងពេលនោះព្រះអង្គក៏ទ្រង់ប្រទានឧបសម្បទាដល់សាមណេរនោះឯងដែលហៅថាទាយជ្ជៈឧបសម្បទាដែលព្រះអង្គទ្រង់ប្រទានឲ្យដល់សាមណេរក្នុងសាសនាឆ្លាប់ឮមកថាមានសាមណេរ2អង្គគឺសាមណេរមួយអង្គទៀតនោះសោបកសាមណេរហើយនឹងសពអ្នកសាមណេរនេះឯងដែលបានទៅជាភិក្ខុទៀតនឹងអាចដើម្បីធ្វើកម្មទាំងឡាយផ្សេងៗជាមួយគ្នានឹងភិក្ខុសង្ឃបាន
ដោយសារការប្រទានដោយពិសេសរបស់ព្រះសម្មាសម្ពុទ្ធក្នុងពេលនោះនេះគឺថាអំណាចដែលបានអនុមោទនាបុណ្យអំពីអនធិរៈហើយនឹងឧបនិស្ស័យនៃបុណ្យទាំងឡាយផ្សេងៗដូច្នេះកណាពុទ្ធចាស់កុំប្រមាថកុំមើលងាយក្នុងការអនុមោទនាបុណ្យអំពីអ្នកដទៃណាទៀតគុណចាស់ញាតិញោមបងប្អូនប្រុសស្រីសេចក្តីជាបន្តបន្តិចទៅទៀតអំពីសមណៈសាមណេរទៀតពិខុទាំងឡាយអស្ចារ្យក្នុងចិត្តណាស់ចំពោះគុណរបស់សមណៈសាមណេរដែលអាចមានរិទ្ធអស្ចារ្យនាំយកនៅទឹកអំពីអនត្តតស្រះមកថ្វាយព្រះរាមាភិលៀងប្របាទីទឹកនឹងតិចល្អណាស់ទៀតដែលគួរឲ្យមនុស្សម្នាទាំងឡាយនឹងឯងចង់ប្រើប្រាស់ចង់បរិភោគទទួលទាននឹងហើយក៏អាចដើម្បីជាឆ្នាំដល់ព្រះអនុរុទ្ធដែលលោកអាចព្យាបាលរោគចុកពោះរបស់លោកផងបានដែរនឹងអញ្ចឹងហើយមិនត្រឹមតែប៉ុណ្ណោះសុខអ្នកសាមណេរត្រូវបានទាយាជាឧបសម្បទាគឺជាឧបសម្បទាដែលព្រះរាមាភិទ្រង់ប្រទានណាទៀតនឹងដោយស្រីពិសេសសម្រាប់បុគ្គលគឺការដែលព្រះអង្គទ្រង់ប្រទានយ៉ាងនេះជាអំណោយផលដ៏ពិសេសណាស់របស់សពអ្នកសាមណេរដែលជាប់ដោយបណ្ឌិតសាលអំពីការអនុមោទនាបណ្ឌិតនឹងត្រូវបានទទួលអញ្ចឹងសំខាន់យ៉ាងហ្នឹងអញ្ចឹងហើយកាលដែលព្រះរាមាភិព្រះអង្គទ្រង់ស្ដេចយាងចេញអំពីប្រគនតតកម្មឧបឋានសាលាជាទីប្រជុំនៃភិក្ខុសង្ឃព្រះអង្គទ្រង់ត្រាស់សួរភិក្ខុទាំងឡាយធម្មនាភិក្ខុទាំងឡាយអ្នកប្រស្រ័យចរចាគ្នាអំពីរឿងអីបានភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំពុំបានពោលពាក្យនៅអ្វីដែលមិនជាប្រយោជន៍នោះឡើយមិនបានពោលនៅទេរឆានកថាឬថាជាការរយរាយឡើយគឺពួកយើងខ្ញុំនេះឯងមានការជ្រះថ្លានៅក្នុងគុណសម្បត្តិរបស់សពអ្នកសាមណេរដែលបានជាភិក្ខុឧបសម្បទាដោយការប្រទានអំពីព្រះអង្គពួកយើងខ្ញុំនឹងពោលប្រស័យចរចាអំពីរឿងនេះឯងនឹងអញ្ចឹងក្នុងពេលនោះនៅក្នុងព្រះធម្មបទនឹងព្រះដែលមានរាជព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅព្រះគាថាធម្មបទទាំងនៅសេចក្ដីថាយោហវេតហារោភិក្ខុយញ្ញតេពុទ្ធសាសនេសោមង្គលកੰពភិសេតេអភិមុតតវៈចន្តិមីនឹងយោហវេតអរោភិក្ខុនឹងគឺភិក្ខុឯណាដែលមានវ័យនៅក្មេងទេនឹងដែលមានអាយុនៅតិចគឺនៅវ័យក្មេងយញ្ញតេពុទ្ធសាសនេគឺជាអ្នកប្រកបនៅសេចក្តីព្យាយាមក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងថាសោមង្គលោកេបភិសេតេនឹងសោមង្គលកੰពភិសេតេគឺជាភិក្ខុដែលភិក្ខុនោះសោហ្នឹងចឹងគឺថាភិក្ខុនោះប្រមេញាំងលោកនេះឲ្យភ្លឺស្វាងទៀតនឹងសោមង្គលកੰពភិសេតេកភិសេតេគឺថាបំភ្លឺនៅលោកនេះណាបំភ្លឺនៅលោកនេះឲ្យភ្លឺស្វាងលោកនេះគឺបានដល់ខន្ធលោកទៀតនឹងដោយអំណាចការដែលលោកមានសេចក្តីប្រឹងប្រែងជាយាមណាទៀតរមេញមានបញ្ញាបំភ្លឺនៅខណ្ឌលោកនេះពាក្យថាលោកនេះគឺថាជាខណ្ឌលោកហ្នឹងបំភ្លឺនៅលោកហ្នឹងបំភ្លឺយ៉ាងម៉េចចឹងគឺអភិមុតតោវៈចន្ទិមាប្រៀបដូចជាប្រចាំដែលរួចផុតចាកអំពីពពកអភិឬពពកចន្ទមុតតោវៈចន្ទិមាគឺប្រចាំដែលបានរួចផុតអំពីពពកហ្នឹងឯងញ៉ាំង
ភពផែនដីនេះឲ្យបានភ្លឺស្វាងតិចតិចុំយ៉ាងណាសភាពនៃបញ្ញារបស់ភិក្ខុមានតែក្តីជាយាមតាំងតពីនៅវ័យក្មេងហ្នឹងបញ្ញាហ្នឹងបានបំភ្លឺនៅខណ្ឌលោកនេះឲ្យភ្លឺស្វាងកំចាត់បង់នៅភាពងងឹតគឺអវិជ្ជាឲ្យអស់ទៅបានចឹងនឹងព្រះអង្គទ្រង់ថាសម្ដែងមួយប្រកាសថានឹងយ៉ាងប្រយោជន៍ពិខុអ្នកស្ដាប់នឹងឲ្យបានសម្រេចមានសោតាបត្តផលជាដើមទាំងប្រកាសគណៈគុណចាស់ញាតញោមបងប្អូនស្រីប្រុសទាំងចំពោះសេចក្តីព្យាយាមដែលប្រតិយដើម្បីច្បាំងឬថាជាការកំចាត់នៅសត្រូវគឺកិលេសគឺថាច្បាស់លាស់ណាស់មិនអាចដើម្បីមិនព្យាយាមទៅបានដែរព្រោះថាសេចក្តីព្យាយាមនេះរមែងសម្រាប់បានជាមួយគ្នានឹងកុសលធម៌ទាំងឡាយទាំងពួងនិងកណាគុណចាស់ទាំងដែលបានសិក្សាព្រះអភិធម្មមកជ្រាបហើយពុំដែលមានកុសលអីណាដែលមិនមានវិរិយៈចិត្តសិទ្ធប្រកបជាមួយទេទេណោះនឹងអញ្ចឹងដូច្នេះអាសំដីវិរិយៈនឹងកើតជាមួយអកុសលក៏ដោយប៉ុន្តែក្នុងការដែលព្យាយាមលះអកុសលគឺត្រូវតែព្យាយាមក្នុងកុសលទៅអាចប្រព្រឹត្តទៅដើម្បីលះបង់នៅអកុសលកំចាត់បង់នៅសត្រូវគឺកិលេសនឹងច្បាស់ណាស់មិនអាចដើម្បីខ្ជិលបានឡើយកណ្ដាគុណម្ចាស់ហើយព្រៃព្យាយាមក្នុងកុសលតាំងតែពីកុសលសាក់ទៀនសាក់សើឬក៏កុសលយ៉ាងណាយ៉ាងណាដែលអាចមានឱកាសបំពេញទៅបានធ្វើទៅកើតព្រោះថាក្នុងកុសលធម៌ដែលអាចយើងធ្វើបាននោះយើងមិនអាចគិតដល់រឿងសក្តីលំបាកពេកទេព្រោះថាក្នុងការដែលយើងមានកំណើតកើតមកជាមនុស្សបានប្រពន្ធនេះដែលជាភពលៀបសំណាងនោះទោះជាយើងលំបាកយ៉ាងណាក៏វាមិនមែនលំបាកដូចក្នុងអបាយភូមិដែរនឹងអបាយភូមិនឹងលំបាកជាងដូច្នេះការដែលយើងសុខចិត្តលំបាកក្នុងកំណើតជាមនុស្សនេះមិនមែនលំបាកចោលអតិយោទេគឺលំបាកហើយបានទទួលយកនៅផលដែលយើងត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នគឺកុសលដែលសន្សំក្នុងសន្តានអានគូឲ្យបានប្រព្រឹត្តទៅទាំងទោះជាទ្រព្យសម្បត្តិអីមាននៅយ៉ាងណាមិនគូមានការប្រព្រឹត្តទៅដោយសេចក្តីកំណាញ់នឹងដោយការស្វិតស្វាញព្រោះថាអ្វីៗទាំងអស់ក្នុងលោកទីបំផុតគឺនឹងត្រូវពីអ្នកបាត់បង់អស់ទៅដូច្នេះជាជាងដែលយើងអាចដើម្បីមានសទ្ធាផងកូនអាទៀនជាជាងការដែលយើងនៅមានជីវិតនឹងប្រកបទៅដោយសទ្ធាសម្បទានោះគឺយើងក៏អាចដើម្បីធ្វើទានហើយនឹងជាយាមសម្អាតទៅតាមផ្លូវចិត្តរបស់យើងដោយការរក្សាសិលឲ្យបានមកចាត់ប្រកបវិជាពិចារណាតាំងតែពីសិល5នឹងឡើងទៅហើយព្យាយាមដើម្បីសំរួមចិត្តទាំងនឹងជាពិសេសគឺសតបដ្ឋានវិបស្សនាដោយសេចក្តីថាជាការដើម្បីកំចាត់នៅសេចក្តីកង្វល់កំចាត់នៅសេចក្តីរវល់កំចាត់សេចក្តីប្រកាន់ខ្លួនយើងនៅក្នុងរឿងរ៉ាវដែលកើតមានក្នុងជីវិតទោះជាថារឿងរ៉ាវនឹងប្រព្រឹត្តទៅដោយសាធារណៈដតីធ្វើនៅអំពើមិនជាប្រយោជន៍ឬដោយសារថាការដែលមានសេចក្តីព្រាត់ប្រាសរវាងបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តទោះជាបុត្រធីតាក្តីជាភរិយាស្វាមីក្តីជាមាតាបិតាក្តីនឹងយ៉ាងណាសតបដ្ឋានវិបស្សនាទានអាចបន្តបង់នៅសេចក្តីសោកសឹកសួររំជួលចិត្តនឹងបាននឹងកំចាត់បង់នៅអភិជានៅតូចម្ដងក្នុងលោកបានដោយសតបដ្ឋានវិបស្សនាកណ្ដាគុណចាស់ទានសូមឲ្យបានពិចារណាមើលចុះរឿងរ៉ាវទាំងអស់គឺមិនមែនជាចិត្តមិនមែនជាចេតសិក
មិនមែនជារូបទេអានឹងយើងចាំគោលសំខាន់ចឹងណាទៀតរឿងរ៉ាវទាំងអស់ដែលយើងកំពុងតែត្រេកអរក្តីឬកំពុងតែថាទុកខ្វាយខ្វល់រវល់តាមតੰងចង្អៀតចង្អល់មិនដឹងជាដោះស្រាយតាមផ្លូវណាសូមឲ្យបានជ្រាបថារឿងរ៉ាវទាំងអស់ហ្នឹងមិនមែនទួចិត្តបរមត្ថមិនមែនទួចេតសិកបរមត្ថមិនមែនជាទួរូបបរមត្ថទេនឹងដែលយើងមានតែក្តីចង្អៀតចង្អល់ឬដែលយើងតែងតែថាខ្វាយខ្វល់រវល់ឬតែយើងគិតថាលំបាកណាស់កើតមកជាមនុស្សនឹងចឹងតែសូមឲ្យបានជ្រាបថារឿងទាំងអស់នឹងឯងមិនមែនជាតួចិត្តចេតសិកនឹងរូបឡើយនឹងដូច្នេះបើប្រកាសណាប្រគុណម្ចាស់អាចមានស្មារតីអប់រំចម្រើននៅបញ្ញារឿយរឿយដើម្បីកំណត់ដឹងដើម្បីត្រាស់ដឹងនៅតួបរមត្ថធម៌គឺចិត្តចេតសិកនឹងរូបឲ្យបានច្បាស់ពេលនោះប្រកាសណាប្រគុណម្ចាស់នឹងអាចដើម្បីផុតអំពីរឿងរ៉ាវទាំងអស់នោះបានទៀតនឹងចឹងណាទៀតអាចដើម្បីរួចផុតអំពីរឿងរ៉ាវទាំងអស់ក្នុងលោកបាននឹងមកអំពីយើងមិនបានកំណត់នឹងនៅចិត្តចេតសិកនឹងរូបក្នុងជីវិតទៅយើងគិតថាយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនេះយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនោះក្នុងជីវិតរបស់យើងនឹងមានរឿងរ៉ាវដែលគួរឲ្យកង្វល់ច្រើនណាស់នឹងដូចជាឥឡូវនឹងយើងមិនមានប្រាប់សម្បត្តិហើយបើយើងម្នាក់ឯងទៅមានអីឥឡូវវាមានកូនហ្នឹងចឹងណានោះវាមានភារកិច្ចដែលត្រូវការត្រកសម្បត្តិទីនេះទីនោះដោយក្រុមគ្រួសារកូនចៅឬក៏មានភាពមិនស្មោះត្រង់រវាងភារកិច្ចឬស្វាមីអីយ៉ាងណាឬក៏បញ្ហាដែលកើតពីបងពីប្អូនពីមេពីនីងឬក៏បញ្ហារឿងរ៉ាវយ៉ាងណាយ៉ាងណាផ្សេងផ្សេងជាច្រើនក្នុងជីវិតនេះដែលយើងគិតថាយើងជាអ្នកមានរឿងទាំងអស់ហ្នឹងយើងបានជាភ្លេចថាជាប្រកដីសពថ្ងៃនោះយើងមានត្រឹមតែចិត្តមានត្រឹមតែចេតសិកមានត្រឹមតែរូបនឹងយើងបានជាភ្លេចរឿងហ្នឹងយើងបានជាភ្លេចសេចក្តីហ្នឹងយើងបានជាភ្លេចធម៌ហ្នឹងអញ្ចឹងយើងទៅជាគិតឃើញថាយើងនឹងមានរឿងជាច្រើនដែលត្រូវដោះស្រាយក្នុងបច្ចុប្បន្នហើយនិងអនាគតកាលហើយថែមទាំងមានសេចក្តីក្រៅក៏ហើយក្នុងរឿងជាអតីតផងដូច្នេះរឿងបូកទាំងអតីតអនាគតនិងបច្ចុប្បន្នច្រើនណាស់តែតាមពិតនោះរឿងទាំងអស់ពុំមានសូម្បីតែមួយឬក៏ពាក់កណ្តាលតាមពិតគឺមានតែចិត្តចេតសិកនិងរូបក្នុងចិត្តចេតសិកនិងរូបគឺពុំមានរឿងអ្វីទាំងអស់ដូច្នេះប្រកាសណាគុណម្ចាស់គឺត្រូវរួចផុតអំពីរឿងដែលគួរឲ្យខ្វាយខ្វល់រួចផុតអំពីរឿងដែលគួរឲ្យរវល់នេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទៀតណាទាននៅអមតៈធួរឲ្យដល់សត្វលោកដែលសត្វលោកអាចដើម្បីបានដល់ទីបំផុតទុកព្រោះតែកំណត់ដឹងនៅបរមត្ថធួរយ៉ាងនេះដែលអាចរួចផុតអំពីសេចក្តីទុកសេចក្តីកង្វល់ការចង្អៀតចង្អល់នៅក្នុងជីវិតគ្មានអីដែលគួរឲ្យមានការគិតដោះស្រាយមិនចេញដោះស្រាយមិនរួចនៅចំពោះរឿងក្នុងលោកទេនឹងមកពីអីមកពីរឿងទាំងអស់គឺពុំមានឡើយនៅក្នុងជីវិតដែលមានពិតពិតគឺរូបធម៌និងនាមធម៌តែប៉ុណ្ណោះមានរឿងអីមួយទៀតក្នុងជីវិតយើងមានទេរឿងដែលយើងគិតព្រួយហ្នឹងតាមពិតមានទេអត់មានទេសាធុទេអត់មានទេនឹងធម៌ពិតណាក្នុងជីវិតប្រចាំថ្ងៃដែលព្រះអង្គទ្រង់ប្រទានរឿយរឿយក្នុងព្រះអភិធម្មព្រះអង្គសម្ដែងក្នុងសតកថាណសូត្រក្នុងប្រសូតទាំងឡាយផ្សេងផ្សេងក្នុងធម្មវិន័យប្រជានស្រីទ្រង់ប្រាស់សម្ដែងគឺដើម្បីកំណត់ដឹងនៅសភាវៈពិតដែលកើតមានក្នុងជីវិតប្រចាំថ្ងៃនេះកណ្ណាប្រគុណម្ចាស់
គឺមិនមានបញ្ហាអីដែលគូឲ្យរវល់គូឲ្យខ្វាយខ្វល់តទៅទៀតទាំងអស់នេះប្រកាសណាគុណម្ចាស់បានជ្រក់នៅក្រោមម្លប់នៃព្រះសុខុនជាធម៌របស់សប្បុរសគឺសតបដ្ឋានវិបស្សនាដែលប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ប្រការនេះពិតមិនមែនភូតភោកុហកមិនមែនជាផ្សេងផ្សំដើម្បីបន្លែបន្លំឬគ្រាន់តែព្រាវព្រាវស្មានស្មាននេះណាប្រកាសណាប្រគុណម្ចាស់ប្រព្រឹត្តប្រានិបត្តិកំណត់ដឹងនៅសច្ចៈធម៌តាំងតពីបរមត្តសច្ចៈរហូតដល់ទៅត្រាស់ដឹងនៅអរិយសច្ចៈធម៌គឺជាធម៌ពិតពិតដែលមិនមែនជាការកុហកអំពីអ្នកដទៃហើយក៏មិនមែនគ្រាន់តែជាការជឿស្ដាប់ពាក្យសម្ដីអ្នកដទៃតាមពិតជីវិតប្រចាំថ្ងៃមិនមានរឿងអីទាំងអស់រឿងកូននឹងឯងនឹងស្ដាប់បង្កប់យ៉ាងណារឿងកូនដែលព្រាត់ប្រាស់ទៅឆ្ងាយយ៉ាងម៉េចរឿងដែលស្លាប់នោះយ៉ាងណាការដែលមិនស្មោះត្រង់រវាងភរិយាសាមីកូនខូចខិលអីនឹងយ៉ាងណារឿងចង្អៀតចង្អល់កើតមកអំពីការច្រណែនឈ្នានីសអីនឹងយ៉ាងណាកើតមកពីក្រទ្រព្យសម្បត្តិនឹងយ៉ាងម៉េចនឹងសពគ្រប់ទាំងអស់សំបីតែរឿងដែលយើងរៀនធូរចេះឬមិនចេះអីនឹងយ៉ាងណាតាមពិតរឿងទាំងអស់មិនមានក្នុងជីវិតនៃយើងឡើយសំបីតែមួយឬក៏បន្តិចបន្តួចកណាប្រគុណម្ចាស់កាលណាបើជ្រាបច្បាស់ថាក្នុងជីវិតនេះពុំមានរឿងអ្វីទាំងអស់អញ្ចឹងជាសុខឬជាទុក្ខទេជាសុខតាមផ្លូវចិត្តនឹងហើយនេះពិតណាស់ព្រោះថានៅក្នុងជីវិតប្រចាំថ្ងៃក្រៅអំពីចិត្តចេតសិកនិងរូបគឺពុំមានអ្វីដទៃទៀតឡើយនឹងហើយមិនត្រឹមតែប៉ុណ្ណោះនៅក្នុងការកំណត់ដឹងនៅបរមត្តសច្ចៈយ៉ាងនេះហើយទីបំផុតការប្រព្រឹត្តទៅនៃបញ្ញាក៏បានត្រាស់ដឹងនៅអរិយសច្ចៈធម៌ក្នុងបរមត្តសច្ចៈនោះដោយអត្ថាអនត្តាពុំមានជាសត្វបកលជាតួខ្លួនយើងឡើយនៅក្នុងចិត្តនៅក្នុងចេតសិកនៅក្នុងរូបឬក៏នៅក្នុងរូបធម៌នាមធម៌ដែលកើតឡើងហើយនឹងមានការផ្លាស់ប្ដូរប្រែប្រួលទៅយ៉ាងណាគឺសូន្យចាអាត្មាតួខ្លួនទៀតនេះប្រកាសណាគុណម្ចាស់អាចដើម្បីរួចផុតស្លាស់អំពីវដ្តដាក់ទុកបានទៅតាមដំណើរផ្លូវនៃបញ្ញាដ៏ប្រសើរនេះគឺជាមលុបនៅក្នុងព្រះសត្វផងទៀតនឹងចឹងទៀតជ្រាបទេនេះអានិសង្ឃនៃការអប់រំសតិប្បដ្ឋានការចម្រើនវិបស្សនាទៀតដែលមានប្រកដីសិក្សារឿយរឿយសង្កេតពិនិត្យរឿយរឿយកំណត់ដឹងនៅបរិបត្តិធម៌សត្វលោកច្រើនណាស់ដែលអវិជ្ជាគ្រប់សង្កត់ទៀតនឹងរមែងមិនកំណត់ដឹងនៅនាមរូបហើយក៏ជាប់ជំទាក់ក្នុងរឿងទាំងឡាយផ្សេងៗដែលនាំឲ្យកើតឆន្ទរាគៈគឺសេចក្តីត្រេកអរពេញចិត្តហើយឆន្ទរាគៈគឺសេចក្តីត្រេកអរពេញចិត្តក៏ជាបច្ច័យនៃការថ្នាំងថ្នាក់បដិភៈក្នុងរឿងរ៉ាវទាំងឡាយផ្សេងៗដែលជាអនិច្ចធារោដែលមិនជាទីប្រាថ្នាដែលមិនជាទីពេញចិត្តនោះយ៉ាងណាយ៉ាងណាតែតាមពិតរឿងរ៉ាវទាំងអស់ដែលគួរឲ្យព្រួយបារម្ភដែលគួរឲ្យចង្អៀតចង្អល់ដែលគួរឲ្យយើងភ័យទុកជាមុននោះមានរឿងខ្លះមិនមែនត្រឹមតែកំពុងកើតទុកចង្អៀតចង្អល់តែទេថែមទាំងភ័យទុកជាមុនផងដែលរឿងហ្នឹងមិនទាន់មកដល់តែគឺថាចង្អៀតចង្អល់ខ្វាយខ្វល់ភ័យទុកមុនថារឿងហ្នឹងនឹងមកដល់យ៉ាងនេះរឿងហ្នឹងនឹងមកដល់យ៉ាងនេះតាមពិតរឿងក្នុងអតីតកាលរឿងក្នុងអនាគតកាលរឿងក្នុងបច្ចុប្បន្នកាលពុំមានឡើយក្នុងអតីតកាលគឺអតីតាធម្មាមានតែចិត្តចេតសិករូបក្នុងអនាគតកាលគឺអនាគតាធម្មាមានតែចិត្តចេតសិករូបក្នុងបច្ចុប្បន្នកាលគឺបច្ចុប្បន្នធម្មាមានតែចិត្តចេតសិករូបរឿងទាំងអស់ដែលយើងគួរឲ្យភ័យខ្លាចគឺពុំមានឡើយនឹងដែលអាចមិនមានរឿងរ៉ាវទាំងអស់គឺមានតែនៅក្នុងការប្រព្រឹត្តបរិបត្តិធម៌ទេណាទៀតដែលអាចចេញផុតពីរឿងទាំងអស់អាចរួចផុតអំពីបញ្ហាក្នុងជីវិតមិនត្រឹមតែប៉ុណ្ណោះ
មិនមែនត្រឹមតែរួចអំពីរឿងរ៉ាវទាំងអស់ដោយកំណត់ដឹងនៅបរមត្ថសច្ចៈទេទេថែមទាំងរួចអំពីបរមត្ថសច្ចៈនឹងទៀតដោយត្រាស់ដឹងនៅអរិយសច្ចៈធម៌ការដែលរួចផុតអំពីលោកនេះគឺជាការរួចផុតអំពីសេចក្តីទុក្ខខ្ញុំកណាខ្ញុំបាទនឹងមានការចាប់ផ្លឹកនឹកឃើញដល់អំណាចបុណ្យកុសលនៃការអនុមោទនាទៀតកណាគុណម្ចាស់ទៀតព្រោះថាការអនុមោទនាបុណ្យកុសលនេះយើងមិនគួរមើលស្រាលទេពីព្រោះបុណ្យនឹងមានកម្លាំងខ្លាំងនិងមានកម្លាំងច្រើនណាស់ខ្ញុំកណ្ដាលមិនទាន់បានសម្ដែងទៅដល់ព្រះរាហុលដែលជាកំពូលលើវិខទាំងឡាយផ្នែកខាងប្រាថ្នាដល់ការសិក្សាទេនឹងចាប់ផ្លឹកនឹកឃើញដល់បុណ្យកុសលនៃការអនុមោទនាដើម្បីសេចក្តីជ្រះថ្លាមានសម្ដែងនៅក្នុងព្រះធម្មបទព្រះធម្មបទនឹងអំពីសមណៈសាមណេរមួយអង្គនឹងសមណៈសាមណេរនឹងដែលព្រះអនុរុទ្ធនឹងឯងបាននិមន្តទៅបំពោះទៀតព្រះអនុរុទ្ធដែលលោកជាកំពូលលើវិខទាំងឡាយផ្នែកខាងទិព្វចក្ខុនឹងទិព្វចក្ខុអាចឃើញដល់ពន់លោកធាតុដោយទិព្វចក្ខុដល់បរិសុទ្ធណាទៀតនឹងហើយលោកមិនដែលស្គាល់ពាក្យថាមិនមានទេការដែលនៅក្នុងព្រះរាជវាំងដែលមិនតន់ចេញបុះណាទៀតមិនដែលស្គាល់ពាក្យថាអត់មិនដែលស្គាល់ពាក្យថាមិនមានទេនឹងអញ្ចឹងពីព្រោះអីពីព្រោះបានស្វាយចង្ហាន់បិណ្ឌបាតដល់ព្រះបេជេកពុទ្ធឧបរដ្ឋនោះដែលបានសម្ដែងរួចមកហើយហើយមានសេចក្តីប្រាថ្នាសូមអនាគតកាលកុំឲ្យខ្ញុំម្ចាស់ស្គាល់ពាក្យថាមិនមានលោកបានសម្រេចចឹងមែនទេនៅក្នុងព្រះរាជវាំងលេងល្បែងដែលនៅពីកុមារតូចតូចលេងល្បែងជាមួយផកជាមួយសក្យកុមារលេងទៅចិត្តចាញ់គេផ្នល់ដាក់នំម្ដាយចិត្តរៀបនំដាក់ចានមាសគម្របមាសយកមក2 3ដងដល់ទៅលើកទី4ឲ្យគេទៅយកម្ដាយថាអត់មានទេអស់ហើយម្ដាយលឺពាក្យហ្នឹងម្ដាយដឹងសេចក្ដីអញ្ចឹងម្ដាយដឹងថាមិនមានហ្នឹងយ៉ាងម៉េចក៏ឲ្យអ្នកបំរើហ្នឹងថាយកនំដែលមិនមានហ្នឹងមកម្ដាយហ្នឹងគិតថាកូនអញមិនដែលស្គាល់ពាក្យថាមិនមានបើអញ្ចឹងធ្វើឲ្យដឹងអាមិនមានហ្នឹងយ៉ាងម៉េចក៏រៀបចំនៅចានមាសទទេគ្រប់គម្របមាសមកឲ្យស្នំហ្នឹងយកមកទេវតាដាក់នំជាទឹកទៀតដាក់យកមកគ្រាន់តែអនុរុទ្ធកុមារបើកឡើងក្លិនឈ្ងុយក្អូបផ្សាយក្នុងនគរហើយគ្រាន់តែសោយទៅនឹងជ្រួតជ្រាបមានកម្លាំងនឹងនឹកឃើញអើម្ដាយអញពីមុនមកមិនស្រឡាញ់អញទេមិនដែលឲ្យនំឆ្ងាញ់ចេះដល់អញសោះហ្នឹងចឹងដល់ត្រឡប់ទៅវិញបន្ទោសម្ដាយដែរតើព្រះមេត្តាស្អប់បុត្ររឿងពីមុនមកទេមេត្តាស្រឡាញ់បុត្រណាស់ស្រឡាញ់ជាងកៅភ្នែករបស់ម្ដាយទៅទៀតស្រឡាញ់ជាងបេះដូងម្ដាយទៅទៀតមិនក៏បាថាម្ដាយស្អប់បុត្រចឹងបើអញ្ចឹងពីមុនមកមិនក៏មិនដែលឲ្យនំឆ្ងាញ់ចឹងដល់បុត្រម្ដាយនឹកឃើញអើកូនអញមានបងខ្លាំងណាស់នឹងសំបីតែភាជាអ្នកតទេនឹងក៏មាននំនឹងចឹងដល់ក្រោយមកពិសោតបត់ផងហើយត្រូវនឹងព្រះអនុរុទ្ធកុមារនឹងថាតទៅនឹងគឺសុំឲ្យកូននឹងសោយនំមិនមាននឹងតទៅទៀតដឹងថានំឆ្ងាញ់នឹងឈ្មោះនំមិនមានអានឹងចឹងអានឹងរឿងនឹងដោយសារបងដែលបានផ្សាយទៀនដល់ព្រះឧបរិទ្ធៈ
ព្រះវិជ័យកពុទ្ធនឹងហើយក្នុងការនោះសុមនៈសិទ្ធិអញ្ចឹងនឹងសុមនៈសិទ្ធិដែលបានអនុមោទនាបុណ្យអំពីព្រះអនុរុទ្ធព្រះអនុរុទ្ធកាលនោះមានឈ្មោះថាអនៈភិរិយទៀតនឹងដែលបានចែកបុណ្យឲ្យសុមនៈសិទ្ធិនោះរហូតដល់ទៅអនៈភិរិយបានទៅជាសិទ្ធិដោយសារបុណ្យឲ្យក្នុងបច្ចុប្បន្នជាតិនឹងហើយត្រូវជាសម្លាញ់ជាមួយនឹងសុមនៈសិទ្ធិនឹងដែលបានទៅជាសិទ្ធិដូចគ្នាទៅដល់ទៅពេលព្រះអនុរុទ្ធបានត្រាស់ដឹងបានអស់អាសវៈកិលេសបានទេពចក្ខុនឹងក៏ចាប់ផ្លឹកនឹកពិចារណាដល់សុមនៈសិទ្ធិទៅនឹងដែលជាសម្លាញ់ពីមុនដែលខ្លួននៅជាអនៈភិរិយនឹងទៅកើតឯណាក៏បានពិចារណាទៅឃើញទៀតនៅនឹងជើងភ្នំមួយយ៉ាងឆ្ងាយដែលជើងភ្នំនឹងមានព្រៃឆេះក៏បាននិមន្តទៅនៅពេលដែលចិត្តចូលព្រះវស្សានឹងនិមន្តទៅបានឪពុកនោះដែលមានកូនពីរនាក់បងនោះឈ្មោះមហាសុមនៈហើយប្អូននោះឈ្មោះចូឡសុមនៈរៀបចំទទួលវាយចង្ហាន់ចឹងហើយសិទ្ធិសិទ្ធិសុមនៈដែលជាសម្លាញ់អំពីជាតិមុននោះទាំងដែលបានអនុមោទនាបុណ្យនោះណាដែលបានអនុមោទនានឹងមកកើតជាប្អូននេះឈ្មោះចូឡសុមនៈនេះឈ្មោះសុមនៈចឹងដែរទាំងសុមនៈនឹងតែត្រូវជាប្អូនហ្នឹងនឹងក្នុងការដែលនៅចាំព្រះវស្សានៅនឹងភូមិនិគមហ្នឹងរហូតដល់ថ្ងៃចេញព្រះវស្សាថ្ងៃចេញព្រះវស្សាហ្នឹងបិតាដែលជ្រះថ្លានឹងព្រះនរុត្តហ្នឹងបាននាំយកនៅទេយ្យវត្ថុចៃវររបស់របររហូតដល់ទៅមានអង្គជ្រះថ្លាបវារណាប្រគេនព្រះនរុត្តដល់ទៅពេលហ្នឹងព្រះនរុត្តលោកមិនទទួលទេថារបស់ចឹងមិនទទួលទេណាលោកកហបតីហ្នឹងគាត់ថាមិនទទួលយ៉ាងម៉េចបានខ្ញុំជ្រះថ្លានឹងការដែលព្រះអនុរុទ្ធជាម្ចាស់ហ្នឹងគង់ចាំព្រះវសារហ្នឹងខ្ញុំជ្រះថ្លាណាស់ព្រះអនុរុទ្ធហ្នឹងលោកមានកិច្ចលោកថាមិនទទួលទេទាល់តែមានសាមណេរជាកពិយការកៈទៅទុកដាក់អញ្ចឹងទៅលោកកហបតីហ្នឹងថាបើអញ្ចឹងខ្ញុំកណាឲ្យមហាសុមនៈបួសជាសាមណេរព្រះអនុរុទ្ធបដិសេធថាមិនបានទេបើអញ្ចឹងចូលសុមនៈចូលសុមនៈហ្នឹងដែលមានឧបនិស្ស័យបានអនុមោទនាបុណ្យកាលនៅជាអនៈភិរិយហ្នឹងណាទៀតបានអនុមោទនាបុណ្យហ្នឹងឥឡូវហ្នឹងព្រះអនុរុទ្ធលោកមកហ្នឹងអញ្ចឹងក៏ព្រមឲ្យចូលសុមនៈហ្នឹងបួសជាសាមណេរនៅក្នុងទីហ្នឹងបានកន្លះខែបន្តទៅទៀតហ្នឹងនៅក្នុងទីហ្នឹងកន្លះខែតទៅទៀតទៅបានចេញអំពីទីនឹងទៀតហើយចូលសុមនៈនឹងឧបនិស្ស័យក្រាស់ណាស់ណាទៀតនៅពេលដែលបួសជាសាមណេរនឹងគ្រាន់តែកោសក់អស់ដោយព្រះសីវលីចឹងអស់សក់បានទៅជាព្រះអរហន្តទៀតដោយពិចារណាធម៌នៅពេលកំពុងកោសក់នឹងការពិចារណាធម៌នឹងកោសក់អស់បានជាព្រះអរហន្តណាសុមនៈសាមណេរនឹងណាទៀតនៅកណ្ដាស់ខែបាននិមន្តមកជាមួយព្រះអនុរុទ្ធជាព្រះឧបជ្ឈានឹងនឹងបងប្រកាសណាគុណចាស់ចាំពិចារណាមើលបណ្ឌិកាអនុមោទនានឹងមានកម្លាំងខ្លាំងខ្លាណាស់ទៀតនឹងញាតិញោមជ្រាបហើយរឿងពីដើមដែលជាសុមនៈសិទ្ធិអនុមោទនាដល់អនៈភិរិយដែលជាអ្នកបំរើកំសត់ទុរគតនោះប៉ុន្តែបានស្វ័យផត់លះបង់ផត់នឹងបាយនឹងពីអ្នកដីប្រពន្ធនឹងឲ្យ
ទៅជាទៀនគឺថ្វាយដល់ព្រះឧបរដ្ឋព្រះបច្ចេកពុទ្ធហ្នឹងចែកបន់ឲ្យសុមនៈសិទ្ធិហ្នឹងសុមនៈសិទ្ធិហ្នឹងបានមកជាសុមនៈសាមណេរនេះនៅពេលដែលចេញអំពីភូមិរបស់សុមនៈសាមណេរហ្នឹងមកក៏មកនៅតាមដងព្រៃនៃព្រៃហែមពៀនទៀតនៅក្នុងខ្ទួមមួយហ្នឹងក្នុងពេលនោះព្រះអនុរុទ្ធលោកមានអាពាធលោកឈឺពោះលោកឈឺពោះមានសេចក្តីលំបាកអញ្ចឹងទៅសាមណេរនឹងសួរថាលោកម្ចាស់អាពាធឈឺពោះអញ្ចឹងកាលពីដើមហ្នឹងធ្លាប់អាពាធអញ្ចឹងដែរទេថាខ្ញុំកណាក៏ធ្លាប់អាពាធអញ្ចឹងដែរឈឺពោះហ្នឹងហើយពីដើមហ្នឹងដែលលោកម្ចាស់ព្យាបាលដោយថ្នាំអីថាពីដើមដែលឈឺពោះអញ្ចឹងបាត់នឹងដោយទឹកនៅអាណោតតត្តស្រះអាណោតតត្តស្រះគឺស្រះនឹងមិនក្តៅទៀតអាណោតតត្តស្រះគឺស្រះនឹងមិនក្តៅតត្តនឹងមកពីតបៈហើយនឹងតទៀតទៅជាតត្តហរអាណោតតត្តស្រះនឹងស្រះនឹងនៅនឹងព្រៃហើយមកពីនឹងសុមនៈសាមណេររត្តយោទៀតរត្តយោព្រះឧបជាប្រាប់ថាមាននេះបណ្ឌកៈនេះនឹងនៅរក្សាស្រះនឹងអណោតតស្រះនឹងប៉ុន្តែនេះនឹងក៏ធ្លាប់ស្គាល់ខ្ញុំកណាដែរសាមណេរហោះទៅប្រមាណ500យោជន៍ពីកន្លែងនឹងចូលជ្រៅទៅក្នុងព្រៃហែមពៀនទៅដល់ស្រះនឹងនៅក្នុងពេលនឹងបណ្ឌកៈនេះគេកំពុងលេងសបាយនឹងគេខឹងគេហ្មងគេថាសាមណៈកណោលនេះជំរុះធូលីដីពីបាតជើងលើក្បាលយើងខឹងហ្មងខឹងយីមករត់ទឹកហ្នឹងមករត់អណោតស្រះហើយក៏បែកពពាឡើងបាំងបាំងអណោតតស្រះយ៉ាងធំក្នុងព្រៃហើយមកពៀតហ្នឹងទៀតមិនអោយលោកយកបានទេនៅពេលហ្នឹងលោកសុំថាដើម្បីយកទៅប្រគេនព្រះឧបជាលោកមានអាពាធលោកឈឺពោះថានោះស្ទឹងអចិរវតីនៅអំពីទឹះបោហូរទៅកាន់សមុទ្រទៅដងទឹកហ្នឹងយកទៅនេះហ្នឹងតបមកអញ្ចឹងគំរោះគំរើយខឹងហ្នឹងទៀតនៅពេលហ្នឹងថាសាមណេរទាំងសុមនៈនឹងលោកថាអាត្មានឹងយកទៅដើម្បីប្រគេនដល់ព្រះឧបជាគឺមិនអាចយកទឹកដតីបានទេអ្នកនឹងថាបើអាចយកបានចុះមកយកមកហើយឆ្លើយតបនឹងទាំងសាមណេរនឹងលោកនៅលើមេឃហ្នឹងនៅលើអាកាសហ្នឹងបើក្លាហានណាស់ដែលជាបរោះដែលជាប្រុសពូកែអង្អាចនឹងចុះមកយកមកនេះនឹងគេចំអអើចឹងបាំងពពែជាប់ពីលើនឹងបានពេលហ្នឹងសាមណេរនឹងលោកគិតថាត្រូវតតតាំងជាមួយនេះហ្នឹងបាននិមន្តទៅហៅទេវតាទៀតអាកាសទេវតាទេវតាក្នុងចាតតំមហារាជការក្នុងតាវតឹងយាមាតសិទ្ធនិមានរតីទេវតាជាស្ដេចជាធំធំក្នុងបរនិមិតវសវតីរហូតដល់ព្រំទៀតលើកលែងតែអាសញ្ញ័យព្រំហើយនិងអរូបព្រំឲ្យមកមើលឲ្យមកមើលដើម្បីជាសាក់សីផងនៅពេលហ្នឹងមកកន្ទុះទេទៀតអញ្ជើញទេវតាមកលង្កក់មេឃចង្អៀតណែនបេះចាំមើលការតតាំងជាមួយនឹងនេះរវាងសុមនៈសាមណេរសុមនៈសាមណេរប្រកាសទៀតថាអាត្មាត្រូវការយកទៅប្រគេនព្រះឧបជាអ្នកឆ្លើយទៅថាបើអាចយកបានចុះមកយកមកនៅក្នុងពេលហ្នឹងសាមណេរលោកនិមិត្តខ្លួនឲ្យធំដូចជាមហាព្រំចឹងឲ្យយ៉ាងធ្ងន់ទៀតទម្លាក់ចុះមកលើពពានាគរាជហ្នឹងផ្លាប់ទុកមានជាប់ឯណានេះជាមុខបោកទៅនឹងអណតតស្រះនៅក្នុងពេលហ្នឹងទឹកបាញ់ឡើងទៅលើអាកាសទៀតសាមណេរលោកហោះទៅត្រង់ទឹកដាក់នឹងដបបាននៅលើមេឃ
អ្នកខឹងទៅពេលហ្នឹងនិយាយសមណៈកងោលហ្នឹងធ្វើឲ្យអញខ្មាស់ទេវតាអស់ហៅទេវតាឲ្យមកមើលអញចាញ់អញ្ចឹងឯងខឹងអញនឹងលេបសាមណេរនេះឲ្យចូលទៅច្បាច់ឲ្យបិចបេះដូងទុះវឹងដេញសាមណេរសាមណេរហោះទៅកាន់ទីកន្លែងព្រះឧបជាទៅដល់ក៏ប្រគេនទឹកដល់ព្រះអនុរុទ្ធដើម្បីឆាន់ព្យាបាលអាពាកទៀតទឹកនឹងតិចណាស់តាមសំដែងមកហ្នឹងគឺតិចមិនក្តៅហើយអាណោតតស្រះហ្នឹងអ្នកនឹងតាមតន់ទៀតតាមតន់ស្គាល់ព្រះអនុរុទ្ធថាសូមលោកម្ចាស់កុំឆាន់ទឹកនេះគឺខ្ញុំកណាមិនបានឲ្យទេសាមណៈហ្នឹងយកមកខ្ញុំមិនបានឲ្យទេព្រះអនុរុទ្ធហ្នឹងក៏មានប្រតិរារីកាសួរថាសាមណេរពិតមែនឬបបិទ្ធលោកម្ចាស់សូមនិមន្តឆាន់ចុះជាបាលអាពាតចុះគឺចំពោះទឹកនេះបណ្ឌកនេះនឹងបានឲ្យហើយបណ្ឌកនេះខឹងនិយាយកុហកថាមិនបានឲ្យតាមពិតនិយាយឡើង2 3ដងថាបើអាចយកបានមានសេចក្តីក្លាហានដូចជាបរោះអីអញ្ចឹងគឺថាចុះមកយកចុះថាឡើង2 3ដងមានទាំងទេវតាជាសាក្សីផងឥឡូវមកនិយាយថាមិនបានឲ្យអីនឹងសាមណេរដែលក្រាបទូលដល់ព្រះអនុរុទ្ធទៅព្រះអនុរុទ្ធថាបានជ្រាបថាព្រះអរហន្តមិនកុហកទេទាំងនឹងមិនកុហកទេព្រះអរិយបុគ្គលនោះក៏ឆាន់ទៅជាបាលអាពាតទៅនឹងពេលហ្នឹងអ្នកនឹងថាសមណៈនេះធ្វើឲ្យខ្ញុំខ្មាស់ទេវតាអស់ខ្ញុំត្រូវការសម្លាប់សមណៈហ្នឹងព្រះអនុរុទ្ធថាសមណៈនេះគឺមានឫទ្ធិខ្លាំងណាស់អ្នកមិនអាចច្បាំងជាមួយបានទេអ្នកនឹងថាខ្ញុំក៏ដឹងអញ្ចឹងដែរមកជើងមកនឹងតោត្រូអត់បានទេបើតែខ្ញុំខ្មាស់ទេវតាបានជាដេញមកនឹងហ្នឹងបានព្រះអរុទ្ធថាបើអញ្ចឹងអ្នកឯងសូមខមាទោសសមណៈនេះចុះអ្នកនឹងក៏សូមខមាទោសទៀតហើយប្រកាសថាបើត្រូវការតទៅទៀតគឺថាគ្រាន់តែបញ្ជូនដំណឹងទៅខ្ញុំម្ចាស់នឹងយកមកប្រគេនណាហ្នឹងត្រឡប់ទៅវិញទៅព្រះអរុទ្ធនាំសោមនៈសាមណេរនឹងទៅគាល់ព្រះសាស្តាទៀតនៅភពពារៀងអារាមរបស់បាតិកាវិសាខាគ្រាន់តែទៅដល់នឹងវិខទាំងឡាយនឹងឯងបលែងលេងជាមួយសាមណេរអាយុ7ឆ្នាំគាត់ទៀតបិចជាមកបិចលកជាចាប់ដៃប្រវិលលេងដូចជាស្រឡាញ់ផងដូចជាចង់លេងនឹងលោកផងនៅពេលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបទ្រង់ជ្រាបសក្តីនឹងប្រងទ្រង់ជ្រាបអញ្ចឹងដើម្បីឲ្យវិខនឹងដឹងរិទ្ធអំណាចរបស់សាមណេរទៀតក៏មានព្រះពុទ្ធដីកាដល់ព្រះអនន្តថាអនន្តថាគាត់ត្រូវការទឹកអនោតតស្រះលៀងប្របាទព្រះអនន្តនឹងក៏បានទទួលព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាចូលឲ្យសាមណេរទៅយកទឹកអនោតតស្រះមកព្រះអនន្តសួរសាមណេររាប់រយអង្គទៀតនៅក្នុងវត្តពុកពារៀននឹងសាមណេរសម្ដីអាចទៅយកបានតែជ្រាបថាភួងផ្កានេះគឺសម្រាប់សមណៈសាមណេរតែប៉ុណ្ណោះមិនមែនសម្រាប់យើងទេម្ល៉េះចិត្តបដិសេធថាខ្ញុំកណាមិនអាចទេហ្នឹងហើយសាមណេរដែលមិនអាចហ្នឹងក៏ឆ្លើយថាមិនអាចដែរអញ្ចឹងទៅបានសមណៈសាមណេរនេះឯងហ្នឹងទទួលពាក្យរបស់ព្រះអនន្តក្រាបថ្វាយបង្គំព្រះដ៏មានប្រភាកថាបើពិតព្រះអង្គដ៏ចម្រើនព្រះអង្គឲ្យខ្ញុំប្រករណាទៅយកទឹកអនោតតស្រះពិតមែនឬព្រះរាមាភិព្រះអង្គទ្រង់ត្រាស់ថាសាមណេរពិតមែនហើយសាមណេរនឹងបានស្ទុះទៅយកពាងរបស់បាតិកាវិសាខាទៀតដែលសណ្ដាប់មាស់មួយ
ប៉ុន្តែខ្ញុំកណ្ដាលខ្ញុំបាទសូមបន្តបន្តិចអំពីសមណិសាមណេរទាំងដែលព្រះដ៏មានឫទ្ធិព្រះអង្គមានព្រះបំណងដើម្បីឲ្យភិក្ខុសាមណេរដតីបានដឹងអំពីសមណិសាមណេរនេះឯងអាចដើម្បីមានអានុភាពមានរិទ្ធយ៉ាងណាហើយនឹងជាបុគ្គលអស់អាសវៈកិលេសយ៉ាងម៉េចនោះគឺឲ្យសមណិសាមណេរនេះឯងទៅយកទឹកអនោតតស្រៈអំពីដែនដីនៃព្រៃហើយទៅពៀនទៀនដោយព្រះអង្គមានព្រះពុទ្ធរិកាថាតថាគតមានដំណងលៀងប្របាទដោយទឹកអនោតតស្រៈនៅក្នុងសេចក្តីនេះកណ្ដាលគុណចាស់បានស្ដាប់អំពីថ្ងៃមុនមកបានជ្រាបហើយគឺសមណិសាមណេរនេះឯងការដើមឡើយជាសមណិសិទ្ធិក្នុងជាតិមុនដែលព្រះអនុរុទ្ធនឹងជាអនភិរៈបានណាដាក់បាទដល់ព្រះវិជ័យកពុទ្ធហើយបានចែកនៅបទនេះឯងដល់លោកសិទ្ធិដោយអនុភាពនៃសេចក្តីជ្រះថ្លាលោកសិទ្ធិក៏បានអនុមោទនានៅបន់កុសលអំពីអនភិរៈហើយនឹងប្រទាននៅប្រាក់1000កហបណៈដល់អនភិរៈទីផុតលោកក៏បានបព្វជាជាសាមណេរហើយបានសម្រេចជាព្រះរហន្តនៅពេលដែលដាក់ប្រកេសាអស់ហើយមានរិទ្ធមានអភិញ្ញាខ្លាំងក្លាណាស់អាចតតាំងជាមួយបណ្ឌកនេកគរាជនៅក្នុងស្រះណាដែលមិនក្តៅហៅថាអនោតតស្រះហើយភិក្ខុទាំងឡាយមិនដឹងឃើញលោកនៅតូចអញ្ចឹងស្រឡាញ់លោកផងហើយណាមានបំណងចង់លេងជាមួយលោកផងក៏ទាញដៃទាញសត្វជាទាញច្រមុះអីលោកលេងចង់ចាប់នេះចាប់នោះព្រះតមានភិក្ខុព្រះអង្គក៏មានព្រះបំណងដើម្បីឲ្យភិក្ខុនឹងបានដឹងអំពីសាមណេរការដែលសាមណេរទាំងឡាយជាច្រើនរយអង្គមិនអាចដើម្បីនឹងទៅយកទឹកអនោតតស្រះបានពេលនោះក៏ជានេតិរបស់សមណិសាមណេរទាំងសមណិសាមណេរក៏បានទទួលព្រះពុទ្ធដីការរបស់ព្រះរាមានុភាហើយក៏បានចាប់យកនៅពេលទឹកដែលរបាសិកាវិសាខាថ្វាយដល់សង្ឃពេលទឹកនោះចំណុះទឹកប្រមាណជា6ក្អមដែលកណ្ដាប់ទៅដោយមាសនឹងក៏បានយួរនៅពេលនឹងឯងទៅដោយកម្លាំងរិទ្ធរួចហើយក្នុងកណ្ដោបណ្ឌកនេកគរាជដែលធ្លាប់បានដឹងអានុភាពរបស់សាមណេរហើយថែមទាំងបានពវារណាដើម្បីថាបើលោកម្ចាស់ត្រូវការអនោតស្រះដោយទឹកនេះយ៉ាងណាគឺថាចាំខ្ញុំកដានឹងប្រគេនហើយនាំយកទៅប្រគេននៅទីកន្លែងទៀតផងនោះចាំនៅពេលនោះឯងដែលបណ្ឌកនេកគរាជនឹងបានប្រគេនទឹកឲ្យដល់សាមណេរដោយបានពោលនៅពាក្យបន្ថែមទៅទៀតថាចាំបាច់លោកម្ចាស់និមន្តមកខ្លួនព្រះអង្គធ្វើអីគ្រាន់តែជាការបញ្ជូនតំណែងមកយ៉ាងណាខ្ញុំកណានឹងយកទៅប្រគេនហើយនឹងការដែលសមណេរសាមណេរបានទឹកពេញនៅពាងនោះហើយក៏យួរពាងទឹកនោះតាមឯដោអាកាសការដែលព្រះរាមាភិរៈទ្រង់ជ្រាបច្បាស់ពេលដែលសមណេរសាមណេរមកដល់ចិត្តវត្តពពារាមទាំងដែលជារាមរបស់បាសិកាវិសាខាសាងថ្វាយសង្ឃនោះទ្រង់ក៏ត្រាស់ដល់ភិក្ខុទាំងឡាយថាមនេរភិក្ខុទាំងឡាយអ្នកមើលចុះសមណេរសាមណេរល្អដូចជារាជហង្សមកតាមឯដោអាកាស
ដល់ពេលនោះសពអ្នកសាមណេរក៏បានថ្វាយទឹកដល់ព្រះរាមភិរុយហើយក្រាបថ្វាយបង្គំព្រះរាមភិរដោយសេចក្តីគោរពដល់ពេលនោះព្រះអង្គក៏ទ្រង់ព្រះតម្រាស់សួរទៅសពអ្នកសាមណេរថាសាមណេរអ្នកមានវាសនាប៉ុន្មានហើយបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទើបតែបានមួយវាសនាតែប៉ុណ្ណោះនឹងពេលនោះព្រះអង្គក៏ទ្រង់ប្រទានឧបសម្បទាដល់សាមណេរនោះឯងដែលហៅថាទាយាជ្ជឧបសម្បទាដែលព្រះអង្គទ្រង់ប្រទានឲ្យដល់សាមណេរក្នុងសាសនាឆ្លាប់ឮមកថាមានសាមណេរ2អង្គគឺសាមណេរមួយអង្គទៀតនោះសោបកៈសាមណេរហើយនឹងសពអ្នកសាមណេរនេះឯងដែលបានទៅជាភិក្ខុទៀតនឹងអាចដើម្បីធ្វើកម្មទាំងឡាយផ្សេងៗជាមួយគ្នានឹងភិក្ខុសង្ឃបានដោយសារការប្រទានដោយពិសេសរបស់ព្រះសម្មាសម្ពុទ្ធក្នុងពេលនោះនេះគឺថាអំណាចដែលបានអនុមោទនាបុណ្យអំពីអនុភិរិយហើយនឹងឧបនិស្ស័យនៃបុណ្យទាំងឡាយផ្សេងៗដូច្នេះកណាពុទ្ធចាស់កុំប្រមាថកុំមើលងាយក្នុងការអនុមោទនាបុណ្យអំពីអ្នកដទៃណាទៀតគុណចាស់ញាតិញោមបងប្អូនប្រុសស្រីសេចក្តីជាបន្តបន្តិចទៅទៀតអំពីសពម្នាក់សាមណេរទៀតពិខោទាំងឡាយអស្ចារ្យក្នុងចិត្តណាស់ចំពោះគុណរបស់សពម្នាក់សាមណេរដែលអាចមានរិទ្ធអស្ចារ្យនាំយកនៅទឹកអំពីអនត្តតស្រះមកថ្វាយព្រះរាមាភិលៀងប្របាទទីទឹកនឹងតិចល្អណាស់ទៀតដែលគួរឲ្យមនុស្សម្នាទាំងឡាយនឹងឯងចង់ប្រើប្រាស់ចង់បរិភោគទទួលទាននឹងហើយក៏អាចដើម្បីជាឆ្នាំដល់ព្រះអនុរុទ្ធដែលលោកអាចព្យាបាលរោគចុកពោះរបស់លោកផងបានដែរនឹងចឹងហើយមិនត្រឹមតែប៉ុណ្ណោះសពអ្នកសាមណេរត្រូវបានទាយាជាឧបសម្បទាគឺជាឧបសម្បទាដែលព្រះរាមាភិទ្រង់ប្រទានណាទៀតនឹងដោយស្រីពិសេសសម្រាប់បុគ្គលគឺការដែលព្រះអង្គទ្រង់ប្រទានយ៉ាងនេះជាអំណោយផលដ៏ពិសេសណារបស់សពអ្នកសាមណេរដែលជាប់ដោយបុណ្យកុសលអំពីការអនុមោទនាបុណ្យទាំងនឹងត្រូវបានទទួលអញ្ចឹងសំខាន់យ៉ាងហ្នឹងអញ្ចឹងហើយការដែលព្រះរាមាភិទ្រង់ទ្រង់ស្ដេចយើងជាញាតិព្រះគុណកតតកានឧបដ្ឋានសាលាជាទីប្រជុំនៃភិក្ខុសង្ឃព្រះអង្គទ្រង់ត្រាស់សួរភិក្ខុទាំងឡាយធម្មនាភិក្ខុទាំងឡាយអ្នកប្រស្រ័យចរចាគ្នាអំពីរឿងអីបានភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំពុំបានពោលពាក្យនៅអ្វីដែលមិនជាប្រយោជន៍នោះឡើយមិនបានពោលនៅទេរឆានកថាឬថាជាការរយរាយឡើយគឺតាមពួកយើងខ្ញុំនេះឯងមានការជ្រះថ្លានៅក្នុងគុណសម្បត្តិរបស់សពអ្នកសាមណេរដែលបានជាភិក្ខុឧបសម្បទាដោយការប្រទានអំពីព្រះអង្គពួកយើងខ្ញុំនឹងពោលប្រស័យចរចាអំពីរឿងនេះឯងនឹងអញ្ចឹងក្នុងពេលនោះនៅក្នុងប្រធមបទនឹងព្រះតមានរុភិព្រះអង្គក៏ទ្រង់ប្រាស់សម្ដែងនៅប្រកាសថាធម្មបទទាំងនៅចក្រីថាយោហវេតហារោភិក្ខុយញ្ញតេពុទ្ធសាសនេសោមង្គលកੰពភិសេតេអភិមុតតាវៈចន្តិមីនឹងយោហវេតហារោភិក្ខុនឹងគឺភិក្ខុឯណាដែលមានវ័យនៅក្មេងទេនឹងដែលមានអាយុនៅតិចគឺនៅវ័យក្មេងយញ្ញតេពុទ្ធសាសនេគឺជាអ្នកប្រកបនៅសេចក្តីព្យាយាមក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងថាសោមង្គលោកេបភិសេតេនឹង
សោមាំងលោកំប្រភិយចេតិគឺជាភិក្ខុដែលភិក្ខុនោះសោហ្នឹងអញ្ចឹងគឺថាភិក្ខុនោះប្រមែងញ៉ាំងលោកនេះឲ្យភ្លឺស្វាងទៀតហ្នឹងសោមាំងលោកំប្រភិយចេតិប្រភិយចេតិគឺថាបំភ្លឺនៅលោកនេះណាបំភ្លឺនៅលោកនេះឲ្យភ្លឺស្វាងលោកនេះគឺបានដល់ខន្ធៈលោកទាំងនឹងដោយអំណាចការដែលលោកមានសេចក្តីប្រឹងប្រែងជាយាមណាទាំងរមែងមានបញ្ញាបំភ្លឺនៅខន្ធៈលោកនេះពាក្យថាលោកនេះគឺថាជាខន្ធៈលោកហ្នឹងបំភ្លឺនៅលោកហ្នឹងបំភ្លឺយ៉ាងម៉េចទាំងគឺអភិមុតតាវៈចន្ទិនាប្រៀបដូចជាប្រចាំដែលរួចផុតចាកអំពីពពកអភិរិយពពកទាំងមុតតាវៈចន្ទិនាគឺប្រចាំដែលបានរួចផុតអំពីពពកហ្នឹងឯងញ៉ាំងភពផែនដីនេះឲ្យបានភ្លឺស្វាងតិចតិចុំយ៉ាងណាសភាពនៃបញ្ញារបស់ភិក្ខុមានតែក្តីជាយាមតាំងតពីនៅវ័យក្មេងហ្នឹងបញ្ញាហ្នឹងបានបំភ្លឺនៅខណ្ឌលោកនេះឲ្យភ្លឺស្វាងកំចាត់បង់នៅភាពងងឹតឬអវិជ្ជាឲ្យអស់ទៅបានទាំងនឹងព្រះអង្គទ្រង់ថាសម្ដែងមួយប្រកាសថានឹងញ៉ាំងប្រយោជន៍ពិខុអ្នកស្ដាប់នឹងឲ្យបានសម្រេចមានសោតាបត្តផលជាដើមទាំងប្រកាសគណៈគុណចាស់ញាតិញោមបងប្អូនស្រីប្រុសទាំងចំពោះសេចក្តីព្យាយាមដែលប្រតិដើម្បីច្បាំងឬថាជាការកំចាត់នៅសត្រូវគឺកិលេសគឺថាច្បាស់លាស់ណាស់មិនអាចដើម្បីមិនព្យាយាមទៅបានដែរព្រោះថាសេចក្តីព្យាយាមនេះរមែងសម្រេចបានជាមួយគ្នានឹងកុសលធម៌ទាំងឡាយទាំងពួងនឹងកណាគុណចាស់ទាំងដែលបានសិក្សាព្រះអភិធម្មមកជ្រាបហើយពុំដែលមានកុសលអីណាដែលមិនមានវិរិយៈចិត្តសិទ្ធប្រកបជាមួយទេទៀតណោះនឹងអញ្ចឹងដូច្នេះសំបីវិរិយៈនឹងកើតជាមួយអកុសលក៏ដោយប៉ុន្តែក្នុងការដែលព្យាយាមលះអកុសលគឺត្រូវតែដែលព្យាយាមក្នុងកុសលទៅអាចប្រព្រឹត្តទៅដើម្បីលះបង់នៅអកុសលកំចាត់បង់នៅសត្រូវគឺចិត្តលេះនឹងច្បាស់ណាស់មិនអាចដើម្បីខ្ជិលបានឡើយតណ្ហាគុណចាស់ឲ្យស្ដីព្យាយាមក្នុងកុសលតាំងតែពីកុសលសាទានសាសិលឬក៏កុសលយ៉ាងណាយ៉ាងណាដែលអាចមានឱកាសបំពេញទៅបានធ្វើទៅកើតព្រោះថាក្នុងកុសលធម៌ដែលអាចយើងធ្វើបាននោះយើងមិនអាចគិតដល់រឿងសេចក្តីលំបាកទៅទេព្រោះថាក្នុងការដែលយើងមានកំណើតកើតមកជាមនុស្សបានប្រពន្ធនេះដែលជាភពលៀបសំណាងនោះទោះជាយើងលំបាកយ៉ាងណាក៏វាមិនមែនលំបាកដូចក្នុងអបាយភូមិដែរនឹងអបាយភូមិនឹងលំបាកជាងដូច្នេះការដែលយើងសុខចិត្តលំបាកក្នុងកំណើតជាមនុស្សនេះមិនមែនលំបាកចោលអត្តយោទេគឺលំបាកហើយបានទទួលយកនៅផលដែលយើងត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នគឺកុសលដែលសន្សំក្នុងសង្ដានហ្នឹងគួរឲ្យបានប្រព្រឹត្តទៅទាំងទោះជាទ្រព្យសម្បត្តិអីមាននៅយ៉ាងណាមិនគួរមានការប្រព្រឹត្តទៅដោយសេចក្តីកំណាញ់នឹងដោយការស្វិតស្វាញព្រោះថាអ្វីៗទាំងអស់ក្នុងលោកទីបំផុតគឺនឹងត្រូវពីអ្នកបាត់បង់អស់ទៅដូច្នេះជាជាងដែលយើងអាចដើម្បីមានសទ្ធាផងគណាទានជាជាងការដែលយើងនៅមានជីវិតនឹងប្រកបទៅដោយសទ្ធាសម្បទានោះគឺយើងក៏អាចដើម្បីធ្វើទានហើយនឹងជាយាមសម្អាតទៅតាមផ្លូវចិត្តរបស់យើងដោយការរក្សាសិលឲ្យបានមកចាត់ប្រកបតិជាពិចារណាតាំងតែពីសិល5នឹងឡើងទៅហើយជាជាមដើម្បីសំរួមចិត្តទាំងនឹងជាពិសេសគឺសតបដ្ឋានវិបស្សនាដោយសេចក្តីថាជាការដើម្បីកំចាត់
នៅសេចក្តីកង្វល់កំចាត់នៅសេចក្តីរោគវល់កំចាត់សេចក្តីប្រកាន់ខ្លួនយើងនៅក្នុងរឿងរ៉ាវដែលកើតមានក្នុងជីវិតទោះជាថារឿងរ៉ាវនឹងប្រព្រឹត្តទៅដោយសាធារណៈដតេធ្វើនៅអំពើមិនជាប្រយោជន៍ឬដោយសារថាការដែលមានសេចក្តីព្រាត់ប្រាសរវាងបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តទោះជាបុត្រធីតាក្តីជាភរិយាស្វាមីក្តីជាមេត្តាបិតាក្តីនឹងយ៉ាងណាសតតធម្មវិបស្សនាទានអាចបន្តបងនៅសេចក្តីសោកសឹកសួររំជួលចិត្តនឹងបាននឹងកំចាត់បងនៅអភិជានៅតូចម្ដងក្នុងលោកបានដោយសតតធម្មវិបស្សនាកណ្ណាគុណម្ចាស់ទានសូមឲ្យបានពិចារណាមើលចុះរឿងរ៉ាវទាំងអស់គឺមិនមែនជាចិត្តមិនមែនជាចេតសិកមិនមែនជារូបទេហើយនឹងយើងចាំគោលសំខាន់ចឹងណាទៀតរឿងរ៉ាវទាំងអស់ដែលយើងកំពុងតែព្រេកអក្តីឬកំពុងតែកើតទុកខ្វាយខ្វល់រវល់តាមតឹងចង្អៀតចង្អល់មិនដឹងជាដោះស្រាយតាមផ្លូវណាសូមឲ្យបានជ្រាបថារឿងរ៉ាវទាំងអស់ហ្នឹងមិនមែនទួចិត្តបរមត្ថមិនមែនទួចេតសិកបរមត្ថមិនមែនជាទួរូបបរមត្ថទេនឹងដែលយើងមានសេចក្តីចង្អៀតចង្អល់ឬដែលយើងតែងតែថាខ្វាយខ្វល់រវល់ឬតែយើងគិតថាលំបាកណាស់កើតមកជាមនុស្សនឹងចឹងតែសូមឲ្យបានជ្រាបថារឿងទាំងអស់នឹងឯងមិនមែនជាតួចិត្តចេតសិកនឹងរូបឡើយនឹងដូច្នេះបើប្រកាសណាប្រគុណម្ចាស់អាចមានស្មារតីអប់រំចម្រើននៅបញ្ញារឿយរឿយដើម្បីកំណត់ដឹងដើម្បីត្រាស់ដឹងនៅតួបរមត្ថធម៌គឺចិត្តចេតសិកនឹងរូបឲ្យបានច្បាស់ពេលនោះប្រកាសណាប្រគុណម្ចាស់នឹងអាចដើម្បីផុតអំពីរឿងរ៉ាវទាំងអស់នោះបានទៀតនឹងចង់ណាទៀនអាយដើម្បីរួចផុតអំពីរឿងរ៉ាវទាំងអស់ក្នុងលោកបាននឹងមកអំពីយើងមិនបានកំណត់នឹងនៅចិត្តចេតសិកនឹងរូបក្នុងជីវិតទៅយើងគិតថាយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនេះយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនោះក្នុងជីវិតរបស់យើងនឹងមានរឿងរ៉ាវដែលគួរឲ្យកង្វល់ច្រើនណាស់នឹងដូចជាឥឡូវនឹងយើងមិនមានទ្រព្យសម្បត្តិហើយបើយើងម្នាក់ឯងទៅមានអីឥឡូវវាមានកូនហ្នឹងចឹងណានោះវាមានភរិយាដែលត្រូវការទ្រព្យសម្បត្តិទីនេះទីនោះដោយក្រុមគ្រួសារកូនចៅឬក៏មានភាពមិនស្មោះត្រង់រវាងភរិយាឬស្វាមីអីយ៉ាងណាឬក៏បញ្ហាដែលកើតពីបងពីប្អូនពីមេពីមីងឬក៏បញ្ហារឿងរ៉ាវយ៉ាងណាយ៉ាងណាផ្សេងផ្សេងជាច្រើនក្នុងជីវិតនេះដែលយើងគិតថាយើងជាអ្នកមានរឿងទាំងអស់ហ្នឹងយើងបានជាភ្លេចថាជាប្រកដីសពថ្ងៃនោះយើងមានត្រឹមតែចិត្តមានត្រឹមតែចេតសកមានត្រឹមតែរូបនឹងយើងបានជាភ្លេចរឿងហ្នឹងយើងបានជាភ្លេចសេចក្តីហ្នឹងយើងបានជាភ្លេចធម៌ហ្នឹងអញ្ចឹងយើងទៅជាគិតឃើញថាយើងនឹងមានរឿងជាច្រើនដែលត្រូវដោះស្រាយក្នុងបច្ចុប្បន្នហើយនិងអនាគតកាលហើយថែមទាំងមានសេចក្តីក្តៅក្រហាយក្នុងរឿងជាអតីតផងដូច្នេះរឿងបូកទាំងអតីតអនាគតនិងបច្ចុប្បន្នច្រើនណាស់តែតាមពិតនោះរឿងទាំងអស់ពុំមានសូម្បីតែមួយឬក៏ពាក់កដាលតាមពិតគឺមានតែចិត្តចេតសិកនិងរូបក្នុងចិត្តចេតសិកនិងរូបគឺពុំមានរឿងអ្វីទាំងអស់ដូច្នេះប្រកាសណាគុណម្ចាស់គឺត្រូវរួចផុតអំពីរឿងដែលគួរឲ្យខ្វាយខ្វល់រួចផុតអំពីរឿងដែលគួរឲ្យរវល់នេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទៀតណាទៀននៅអមតៈធัวឲ្យដល់សត្វលោកដែលសត្វលោកអាចដើម្បីបានដល់ទីបំផុតទុកព្រោះតែកំណត់ដឹងនៅបរមត្តធัวយ៉ាងនេះដែលអាចរួចផុតអំពីសេចក្តីទុកសេចក្តីកង្វល់ការចង្អៀតចង្អល់នៅក្នុងជីវិត
្មានអីដែលគួរឲ្យមានការគិតដោះស្រាយមិនចេញដោះស្រាយមិនរួចនៅចំពោះរឿងក្នុងលោកទេនឹងមកពីអីមកពីរឿងទាំងអស់គឺពុំមានឡើយនៅក្នុងជីវិតដែលមានពិតពិតគឺរូបធម៌និងនាមធម៌តែប៉ុណ្ណោះមានរឿងអីមួយទៀតក្នុងជីវិតយើងមានទេរឿងដែលយើងគិតព្រួយនឹងតាមពិតមានទេអត់មានទេសាធុទេអត់មានទេនឹងធัวពិតណាក្នុងជីវិតប្រចាំថ្ងៃដែលព្រះអង្គទ្រង់ប្រទានរឿយរឿយក្នុងព្រះអភិធម្មព្រះអង្គសំដែងក្នុងសតកថានសូត្រក្នុងប្រសូតទាំងឡាយផ្សេងផ្សេងក្នុងធម្មវិន័យប្រជានស្រីទ្រង់ត្រាស់សំដែងគឺដើម្បីកំណត់ដឹងនៅសភាវៈពិតដែលកើតមានក្នុងជីវិតប្រចាំថ្ងៃនេះកណាប្រគុណម្ចាស់គឺមិនមានបញ្ហាអីដែលគូឲ្យរវល់គូឲ្យខ្វាយខ្វល់តទៅទៀតទាំងអស់នេះប្រកាសណាគុណម្ចាស់បានជ្រក់នៅក្រោមម្លប់នៃព្រះសធម្មជាធម៌របស់សពរោះគឺសតបដ្ឋានវិបស្សនាដែលប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ប្រការនេះពិតមិនមែនភូតភរកុហកមិនមែនជាផ្សេងផ្សំដើម្បីបន្លែបន្លំឬគ្រាន់តែព្រាវព្រាវស្មាស្មានៃណាប្រកាសណាប្រគុណម្ចាស់ប្រព្រឹត្តប្រនិបត្តិកំណត់ដឹងនៅសច្ចៈធម៌តាំងពីបរមត្ថសច្ចៈរហូតដល់ទៅត្រាស់ដឹងនៅអរិយសច្ចៈធម៌គឺជាធម៌ពិតពិតដែលមិនមែនជាការកុហកអំពីអ្នកដទៃហើយក៏មិនមែនគ្រាន់តែជាការជឿស្ដាប់ពាក្យសម្ដីអ្នកដទៃតាមពិតជីវិតប្រចាំថ្ងៃមិនមានរឿងអីទាំងអស់រឿងកូននឹងឯងមិនស្ដាប់បង្កប់យ៉ាងណារឿងកូនដែលព្រាត់ប្រាសទៅឆ្ងាយយ៉ាងម៉េចរឿងដែលស្លាប់នោះយ៉ាងណាការដែលមិនស្មោះត្រង់រវាងភរិយាស្វាមីកូនខូចខិលអីនឹងយ៉ាងណារឿងចង្អៀតចង្អល់កើតមកអំពីការច្រណែនឈ្នានីអីនឹងយ៉ាងណាកើតមកពីក្រទ្រព្យសម្បត្តិនឹងយ៉ាងម៉េចនឹងសពគ្រប់ទាំងអស់ទោះបីតែរឿងដែលយើងរៀនធូរចេះឬមិនចេះអីនឹងយ៉ាងណាតាមពិតរឿងទាំងអស់មិនមានក្នុងជីវិតនៃយើងឡើយទោះបីតែមួយឬក៏បន្តិចបន្តួចកណាស់គុណម្ចាស់កាលណាបើជ្រាបច្បាស់ថាក្នុងជីវិតនេះពុំមានរឿងអ្វីទាំងអស់អញ្ចឹងជាសុខឬជាទុក្ខទេជាសុខតាមផ្លូវចិត្តនឹងហើយនេះពិតណាស់ព្រោះថានៅក្នុងជីវិតប្រចាំថ្ងៃក្រៅអំពីចិត្តចេតសកនិងរូបគឺពុំមានអ្វីដទៃទៀតឡើយនឹងហើយមិនត្រឹមតែប៉ុណ្ណោះនៅក្នុងការកំណត់ដឹងនៅបរមត្ថសច្ចៈយ៉ាងនេះហើយទីបំផុតការប្រព្រឹត្តទៅនៃបញ្ញាក៏បានត្រាស់ដឹងនៅអរិយសច្ចៈធម៌ក្នុងបរមត្ថសច្ចៈនោះដោយអត្ថាអនត្តាពុំមានជាសត្វបកលជាតួខ្លួនយើងឡើយនៅក្នុងចិត្តនៅក្នុងចិត្តសត្វនៅក្នុងរូបឬក៏នៅក្នុងរូបធម៌នាមធម៌ដែលកើតឡើងហើយនឹងមានការផ្លាស់ប្ដូរប្រែប្រួលទៅយ៉ាងណាគឺសូន្យចាអាត្មាតួខ្លួនទៀតនេះកណាតគុណម្ចាស់អាចដើម្បីរួចផុតស្លាស់អំពីវត្តដាក់ទុកបានទៅតាមដំណើរផ្លូវនៃបញ្ញាដ៏ប្រសើរនេះគឺជាមរតកនៅក្នុងព្រះសត្វផងទៀតនឹងចឹងទៀតជ្រាបទេនេះអានិសង្ឃនៃការអប់រំសតិប្បដ្ឋានការចម្រើនវិបស្សនាទៀតដែលមានប្រក្តីសិក្សារឿយរឿយសង្កេតពិនិត្យរឿយរឿយកំណត់ដឹងនៅបរមត្ថធម៌សត្វលោកច្រើនណាស់ដែលអវិជ្ជាគ្របសង្កត់ទៀតនឹងរមែងមិនកំណត់ដឹងនៅនាមរូបហើយក៏ជាប់ជំពាក់ក្នុងរឿងទាំងឡាយផ្សេងផ្សេងដែលនាំឲ្យកើតឆន្ទរាគៈគឺសេចក្តីត្រេកអរពេញចិត្តហើយឆន្ទរាគៈគឺសេចក្តីត្រេកអរពេញចិត្តក៏ជាបច្ច័យនៃការថ្នាំងថ្នាក់បដិភិក្នុងរឿងរ៉ាវទាំងឡាយផ្សេងផ្សេងដែលជាអនិច្ចារោដែលមិនជាទីប្រាថ្នាដែលមិនជាទីពេញចិត្តនោះយ៉ាងណាយ៉ាងណាតែតាមពិតរឿងរ៉ាវទាំងអស់ដែលគួរឲ្យព្រួយបារម្ភដែលគួរឲ្យចង្អៀតចង្អល់ដែលគួរឲ្យយើងភ័យទុកជាមុននោះមានរឿងខ្លះមិនមែនត្រឹមតែ
កំពុងកើតទុកចង្អៀតចង្អល់តែទៀតថែមទាំងភ័យទុកជាមុនផងដែលរឿងហ្នឹងមិនទាន់មកដល់តែគឺថាចង្អៀតចង្អល់ខ្វាយខ្វល់ភ័យទុកមុនថារឿងហ្នឹងនឹងមកដល់យ៉ាងនេះរឿងហ្នឹងនឹងមកដល់យ៉ាងនេះតាមពិតរឿងក្នុងអតីតកាលរឿងក្នុងអនាគតកាលរឿងក្នុងបច្ចុប្បន្នកាលពុំមានឡើយក្នុងអតីតកាលគឺអតីតាធម្មាមានតែចិត្តចេតសិករូបក្នុងអនាគតកាលគឺអនាគតាធម្មាមានតែចិត្តចេតសិករូបក្នុងបច្ចុប្បន្នកាលគឺបច្ចុប្បន្នធម្មាមានតែចិត្តចេតសិករូបរឿងទាំងអស់ដែលយើងគួរឲ្យភ័យខ្លាចគឺពុំមានឡើយនឹងដែលអាចមិនមានរឿងរ៉ាវទាំងអស់គឺមានតែនៅក្នុងការប្រព្រឹត្តបរិបត្តិខ្លួនទេណាទៀតដែលអាចចេញផុតពីរឿងទាំងអស់អាចរួចផុតអំពីបញ្ហាក្នុងជីវិតមិនត្រឹមតែ